ខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណកែវទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រកាសណាជាអម្ចាស់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពកោតក្រែងទាំងដោយសេចក្តីជ្រះថ្លាសព្វសព្វកាលសូមគោរពចំពោះញាតិញោមអស់លោកពុទ្ធបរិស័ទទាំងអស់ទាំងដែលសេចក្តីគោរពរាប់អានណានៅក្នុងគ្រាឱកាសនេះគឺខ្ញុំប្រកាសណាខ្ញុំបាទមានពេលវេលាដើម្បីនឹងជូនធម្មទានដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ទាំងក៏ដូចជាប្រគេនចំពោះប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គដែលលោកមានបតីអនុគ្រោះដើម្បីនឹងស្ដាប់នៅធម្មទាននេះហើយនឹងញាតិញោមទាំងអស់ដែលមានសទ្ធាជ្រះថ្លាអាចទទួលយកធម្មទាននេះទាំងអស់គ្នាក្នុងថ្ងៃនេះគឺពុទ្ធបរិស័ទទាំងអស់បានចូលរួមស្ដាប់ជាការទទួលយកនៅធម្មទាននៅក្នុងពលីឱកាសនេះដោយសេចក្តីជ្រះថ្លាពីខ្ញុំប្រកាសថាខ្ញុំបាទដែលមានការផ្សាយផ្ទាល់នេះទៅក្នុងថ្ងៃកន្លងមកថ្ងៃម្សិលមិញឬក៏ថ្ងៃម្សិលមួយថ្ងៃជាដើមហ្នឹងគឺបានលើកយកនៅភវតេករតសូត្រគឺព្រះសូត្រមួយដែលព្រះរាមព្រះភិក្ខុទ្រង់សំដែងនៅក្នុងវត្តចេតពុនឬក៏ព្រះអង្គសំដែងនៅក្នុងនាថានទេវលោកហ្នឹងឯងនៅនាថានទេវលោកប្រោសដល់ពពួកទេវតាព្រំហើយព្រះអនន្តក៏បានសម្ដែងព្រះកច្ចានៈថេរៈក៏បានសម្ដែងហើយនៅក្នុងឧទេសគឺមេតិកាវិភាំងឬក៏បទភាជនីនៃព្រះសូត្រនឹងយ៉ាងពីរោះបោះក្បាយដែលព្រះអង្គសម្ដែងពីបុគ្គលមិនកប់បីអលាស់អាល័យនៅបញ្ញក្ខន្ធដែលកន្លងទៅហើយឬក៏មិនកប់បីប្រាថ្នានៅខណ្ឌដែលជាអនាគតនឹងបណ្ដាខ្ញុំកណ្ដាខ្ញុំបាទពេលនេះសូមដោះស្រាយសំណួរមួយសិនគឺមានលោកអ្នកសួរនឹងសួរថាលោកគ្រូតើកម្មមួយឲ្យផលយើងប៉ុន្មានជាតិទើបអស់ណាកម្មមួយឲ្យផលដល់យើងប៉ុន្មានជាតិទើបអស់ហ្នឹងគឺពុទ្ធបរិស័ទស្ដាប់បានហើយណាពាក្យថាកម្មមួយហ្នឹងគឺបានន័យថាធ្វើកម្មម្ដងឧទាហរណ៍ថាសម្លាប់សត្វម្ដងសម្រាប់សត្វមួយរាប់ថាកម្មមួយប៉ុន្តែតាមពិតក្នុងខណៈសម្រាប់សត្វមួយហ្នឹងវាមិនមែនតែមួយកម្មទេព្រោះខណៈចិត្តនៃការសម្រាប់ហ្នឹងវាមានច្រើនខណៈមុនសម្រាប់មុននឹងសម្រាប់ក៏មានចិត្តសម្រាប់កំពុងសម្រាប់ក៏មានចិត្តសម្រាប់សម្រាប់រួចហើយហ្នឹងអាចមានចិត្តជាខាងក្រោយក្នុងការសម្រាប់សត្វហ្នឹងទៅទៀតដែលជាអបរចេតនានឹងអញ្ចឹងក្នុងការធ្វើកម្មមួយគឺកម្មសម្រាប់សត្វមួយនឹងបើនិយាយអំពីវត្ថុតែមួយមែននិយាយពីវត្ថុទៅនិយាយពីវត្ថុដូចជាវត្ថុអីគឺការធ្វើបាណាតិបាតអំពើធ្វើបាណាតិបាតគឺការសម្រាប់សត្វតែម្ដងមែនក៏ប៉ុន្តែបើនិយាយពីរឿងខណៈចិត្តគឺវាច្រើនដងក្នុងការសម្រាប់នឹងចេតនាកើតឡើងកើតហើយកើតទៀតកើតហើយកើតទៀតក្នុងការសម្លាប់នឹងច្រើនដងដូច្នេះ
នៅក្នុងគម្ពីរអភិធម្មម៉ាថសង្គហៈលោកសម្ដែងពីការសម្លាប់របស់បុរសម្នាក់ដែលគាត់សម្លាប់ឈាមសម្លាប់ឈាមហើយគាត់ត្រូវកើតជាសត្វឈាមវិញហើយត្រូវគេសម្លាប់នឹងស្មើនឹងរោមឈាមនឹងហើយទៅរាប់ថាប្រមាណដងទៅយើងរាប់កើតទេថារោមឈាមមានប្រមាណ10,000រោមប្រមាណលានរោមដឹងថារាប់យ៉ាងម៉េចទេតែគាត់សម្លាប់ឈាមមួយនឹងហើយត្រូវគាត់កើតជាឈាមវិញហើយត្រូវគេសម្លាប់នឹងស្មើនឹងរោមឈាមនឹងអានឹងរឿងមួយទៅហើយនៅក្នុងរជាតក1មាតកៈជាតកគឺសម្ដែងពីសត្វពពែគឺសត្វពពែនឹងដែលត្រូវគេសម្លាប់គឺពពែនឹងកាលពីមុនក៏ធ្លាប់សម្លាប់គេដែរហើយត្រូវគេសម្លាប់វិញ500ដងហ្នឹងហើយអានឹង500ដងយ៉ាងតិចអញ្ចឹងណាហើយជាតិចុងក្រោយនៃការដែលត្រូវគេសម្លាប់នឹងអត់មានអ្នកសម្លាប់ក៏ត្រូវរន្ទះបាញ់ថ្មហើយខ្ទាតថ្មត្រូវដាច់កកពពែនឹងផងដែរ500ជាតិណា500ជាតិនឹងទៅអស់អំណាចកម្មនឹងហើយមុននឹងកើតជាពពែត្រូវគេសម្លាប់នឹងគឺធ្លាក់ទៅនៅក្នុងឋាននរកនឹងអស់កាលដ៏យូររួចមកហើយទើបសេះសល់ផលកម្មនឹងស្រាលមកបន្តិចនឹងបានកើតជាសត្វពពែត្រូវគេសម្លាប់មកវិញនឹង500ដងដូច្នេះអត់មានគម្ពីរណាសម្ដែងបញ្ជាក់ថាធ្វើកម្មម្ដងត្រូវទទួលប្រមាណដងវិញនឹងគឺมันអាចនិយាយបានច្បាស់លាស់ទេអានឹងវានៅលើកម្លាំងចេតនានឹងណាវានៅលើកម្លាំងចេតនានឹងយើងមិនអាចថាកំណត់ស្មើស្មើគ្នាបានទេណាដោយយើងរលាកភ្លើងអញ្ចឹងអ្នកខ្លះយើងថារលាកភ្លើងនឹងក្តៅ3ថ្ងៃអ្នកខ្លះថាក្តៅ4ថ្ងៃអ្នកខ្លះថារលាកភ្លើងបន្តិចនឹងក្តៅមួយអាទិត្យយើងនិយាយមិនបានទេពីព្រោះអីវាមានអារលាកតិចរលាកខ្លាំងវាមានអាចាប់ភ្លើងយូរចាប់ភ្លើងមួយផ្លែតប៉ះមួយតិចរលាកតិចអញ្ចឹងទៅហើយប៉ះយូរក៏រលាកខ្លាំងឈឺខ្លាំងក្តៅខ្លាំងក្តៅយូរអញ្ចឹងទៅដូច្នេះមិនអាចនិយាយថារលាកភ្លើងម្ដងត្រូវតែក្តៅ10ថ្ងៃឬក៏ត្រូវតែក្តៅមួយខែអីនិយាយមិនបានព្រោះវាមានសភាពលក្ខណៈនៃការរលាកហ្នឹងវាមានលក្ខណៈខុសគ្នាដូចជាមួយនឹងការធ្វើកម្មអញ្ចឹងដែរហ្នឹងហើយដូចគ្នាជាមួយនឹងការធ្វើកម្មហ្នឹងគឺអ្នកខ្លះធ្វើកម្មធ្វើបាណាតិបាតដោយចិត្តជាអកុសលនឹងធ្ងន់ធ្ងរហ្នឹងហើយធ្វើការសម្លាប់សត្វហ្នឹងគឺដោយកម្លាំងចេតនានឹងខ្លាំងក្លាទៀតគឺក្នុងការសម្លាប់ហ្នឹងហើយសម្លាប់ខ្លះទៅសម្លាប់សត្វដែរប៉ុន្តែសត្វនឹងប្រភេទសត្វតូចអាហ្នឹងក៏ឲ្យផលទៅតាមនឹងទៅហើយប្រភេទសត្វធំហ្នឹងក៏ឲ្យផលច្រើនទៅតាមនឹងដូចសម្លាប់សម្អោចមួយទៅប្រៀបជាមួយនឹងសម្លាប់គោមួយវាខុសគ្នាជីវិតមួយដូចគ្នាប៉ុន្តែសេចក្តីព្យាយាមវាខុសគ្នាបាបក៏ខុសគ្នាអញ្ចឹងដែរគោហើយនឹងដំរីក៏ខុសគ្នាអញ្ចឹងទៅទៀតទៅគឺកម្លាំងបាបនឹងហើយសម្លាប់សត្វតិរិឆានៃនឹងសម្លាប់មនុស្សហ្នឹងក៏បានផលខុសគ្នាដែរសម្លាប់មនុស្សហ្នឹងមានបាបខ្លាំងក្លាជាងហ្នឹងហើយហើយនៅលើចេតនាសេចក្តីព្យាយាមបាបអកុសលដែលកើតឡើងនៅក្នុងចិត្តហ្នឹងទៅទៀតបើក្នុងចិត្តហ្នឹងមានកំហឹងខ្លាំងក្លាមានការចងពៀរមានចិត្តអាឃាតព្យាបាទហ្នឹងខ្លាំងបាបហ្នឹងក៏វាខ្លាំងទៅតាមហ្នឹងអញ្ចឹងហ្នឹងហើយដូច្នេះមិនអាចនិយាយថាកម្មមួយឲ្យផលប្រមាណដងអីបានទៅទេណានិយាយអត់បានទេតែបើនៅក្នុងរឿងបុណ្យអាចនិយាយបានខ្លះដូចជាឲ្យទានដល់សត្វតិរិឆានហ្នឹងបានផល100អត្ថភាពហ្នឹងហើយឲ្យសត្វតិរិឆានបានបរិភោគម្ដងហ្នឹងផលដែលឲ្យទានដល់សត្វតិរិឆានហ្នឹងគឺរមែងបានផលឲ្យយើងនឹង100ជាតិទៀត100ជាតិហ្នឹងបើនៅក្នុងសង្សារវត្តមិនទាន់
បរិនិព្វានហ្នឹងគឺក្នុងរវាងប្រមាណជា100ជាតិហ្នឹងគឺមានអាហារបរិភោគដោយអំណាចនៃការឲ្យទានដល់សត្វទេរឆានហ្នឹងអញ្ចឹងណានឹងឯងកំណត់ទៅតាមហ្នឹងហើយការឲ្យហ្នឹងក៏អញ្ចឹងដែរឲ្យតិចឲ្យច្រើនឲ្យតែចិត្តមេត្តាឲ្យតែចិត្តស្អីស្អីហ្នឹងក៏វាខុសគ្នាទៅតាមលក្ខណៈនៃការឲ្យទៅទៀតខ្លះឲ្យដោយចិត្តអនុគ្រោះខ្លះឲ្យដោយកំហឹងឲ្យដោយស្អីស្អីអញ្ចឹងទៅណាវាឲ្យនឹងឲ្យខុសគ្នាអញ្ចឹងដែរណាហើយមានសំណួរសួរបន្តទៀតដែរថាម៉ែឪនឹងគាត់ឈឺដោយសារតែកូនធ្វើបាបរហូតដល់ស្លាប់តើកូនត្រូវទោសអនន្តរកម្មណាត្រូវទោសអនន្តរកម្មឬក៏អត់ណាតែកូនមិនបានវាយទេគ្រាន់តែធ្វើបាបចិត្តហ្នឹងហើយហ្នឹងហើយអរគុណណាសំណួរនេះល្អណាស់នឹងបើយើងសិក្សាទៅគឺរឿងសម្លាប់វាតលតែមានចេតនាសម្លាប់ណាមានចេតនាដើម្បីនឹងសម្លាប់បើនិយាយពីរឿងកូនខិលខូចកូនលួចបោះទ្រព្យកូនមិនស្ដាប់ដំបូន្មានឲ្យម៉ែនឹងពិបាកចិត្តអីចឹងទៅអានឹងគាត់ពិបាកចិត្តខ្លាំងគាត់ស្គមរិញរៃដេកមិនលក់បក់មិនលះហើយហូតដល់បរិភពអីលែងកើតគាត់ក៏ធ្វើមរណកាលទៅអាស្រ័យការលំបាកចិត្តពេកហ្នឹងក៏កូននឹងមានបាបដែរព្រោះមិនបានស្ដាប់ដំបូន្មានរបស់ម្ដាយណាប៉ុន្តែมันឈ្មោះថាកូននឹងសម្លាប់ទេបើនិយាយពីរឿងសម្លាប់ដោយបាណាតិបាតហ្នឹងគឺมันឈ្មោះថាគាត់បានសម្លាប់ម្ដាយទេព្រោះអានេះរឿងខលខូចរបស់គាត់តែគាត់មិនបានសម្លាប់ទេហ្នឹងហើយហើយម្ដាយក៏ស្លាប់ដោយសារតែគាត់ពិបាកចិត្តរឿងរបស់គាត់ផ្ទាល់ខ្លួនមិនកូននឹងមានចេតនាដើម្បីឲ្យស្លាប់ទេហ្នឹងហើយដើម្បីឲ្យម្ដាយស្លាប់ទេគឺគ្រាន់តែធ្វើអំពើណាមួយដែលមិនធ្វើតាមម្ដាយអញ្ចឹងទៅម្ដាយហាមឃាត់កុំឲ្យដើរលេងកុំឲ្យខ្សែគប់បាបប្រមិតណាមិនឲ្យបរិភោគគ្រឿងញៀនអីចឹងទៅហើយកូននឹងមិនស្ដាប់ទេចេះតែធ្វើតពិសតពិសសពគ្រប់ទាំងអស់ម្ដាយឪពុកគាត់ពិបាកចិត្តគាត់ឈឺស្លាប់ទៅហើយសួរថាកូននឹងត្រូវអនន្តរកម្មដែរឬទេអត់ទេព្រោះអត់មានចេតនាដើម្បីនឹងសម្លាប់គាត់ព្រោះកូននឹងធ្វើអំពើឯណានោះទេហ្នឹងហើយអត់មានចេតនាដើម្បីឲ្យម្ដាយនឹងស្លាប់ទេហ្នឹងហើយនឹងរឿងគាត់ពិបាកចិត្តដោយខ្លួនឯងអញ្ចឹងណាហ្នឹងហើយហ្នឹងគឺអរគុណណាស់សំណួរសួរល្អល្អឈ្មោះជ័យហានខ្លាហ្នឹងហើយគឺគណនី Facebook របស់គាត់ហ្នឹងគឺហ្នឹងហើយឈ្មោះជ័យហានខ្លាហ្នឹងគឺសួរមួយទៀតថាបើកូននឹងណែនាំម្ដាយមិនឲ្យសម្លាប់សត្វតើគាត់ហើយគាត់ធ្វើតាមតើបានបុណ្យយ៉ាងណាល្អទេព្រោះថាព្រះអង្គសម្ដែងពីរឿងកុលបុត្រដែលតបគុណមាតាបិតាហ្នឹងបើក្នុងការបម្រើមាតាបិតាសូម្បីតែបម្រើអស់100ឆ្នាំឲ្យឪពុកនៅស្មាម្ខាងម្ដាយនៅស្មាម្ខាងហើយគាត់បន្តបងមោតលិមុខរាល់ថ្ងៃហើយគក់ច្បាច់គាត់ទៅគាត់ទៅណាមុនណាមិនបាច់ឲ្យគាត់ដើរគាត់ស្អីទេគឺថាឲ្យជិះនៅលើស្មាទាំងសងខាងហ្នឹងណាហ្នឹងហើយអស់100ឆ្នាំព្រះអង្គសម្ដែងថាកុលបុត្រនោះក៏មិនឈ្មោះថាធ្វើតបគុណម្ដាយដែរដល់តែប៉ុណ្ណឹងណាដែលម្ដាយឪពុកជិះនៅលើស្មាទាំងសងខាងអស់100ឆ្នាំហើយគាត់បំរើយកចិត្តទុកដាក់បណ្ណាបណ្ណាប៉ុន្តែព្រះរាមាភិបព្រះអង្គសម្ដែងថាមិនតន់ឈ្មោះថាកូននឹងបានធ្វើតបគុណទេដល់តែម្នឹងទៅហើយនឹងអញ្ចឹងយ៉ាងម៉េចបានហៅថាតបគុណថាកូននឹង
ឬក៏ហៅថាបុត្រធីតានឹងញាំងមេត្តាបិតាដែលមិនទាន់មានសិលឲ្យមានសិលនេះហ្នឹងហើយមិនទាន់មានសិលឲ្យមានសិលហ្នឹងដែលឈ្មោះថាបានតបគុណមេត្តាបិតាហ្នឹងគឺកន្លែងហ្នឹងហ្នឹងហើយមេត្តាបិតាខ្លះគាត់មិនទាន់មានសិលឯណាហ្នឹងហើយពិតមែនតែគាត់កើតមុនធំដឹងក្តីមុនអាចបង្កើតកូនបានក៏ប៉ុន្តែពុកម្ដាយខ្លះគាត់មិនប្រកាសថាគាត់មានសិលល្អនោះណាគាត់នៅប្រសិទ្ធៈសិលប្រសិទ្ធៈសទ្ធាខ្វះការស្ដាប់ធម៌ខ្វះការពិចារណាធម៌ខ្វះបញ្ញាខ្វះការបរិច្ចាគអីទាំងអស់នឹងឯងមិនទាន់មានសិលអីល្អទេអញ្ចឹងបើកូននឹងញ៉ាំងមេត្តាបិតាដែលមិនទាន់មានសិលឲ្យមានសិលនឹងក្រៃលែងជាងយកពុកម្ដាយជិះនៅលើស្មាឬក៏ថាទូលនៅលើក្បាលអស់100ឆ្នាំទៅទៀតអញ្ចឹងដែលធ្វើឲ្យម្ដាយអត់សិលឲ្យមានសិលណាហ្នឹងហើយឬក៏ពុទ្ធបរិស័ទខ្លះគាត់យ៉ាងម៉េចគាត់ផ្ដាល់ពេលវេលាឲ្យម្ដាយឲ្យឪពុកចាស់ចាស់ហ្នឹងឲ្យគាត់បានស្ដាប់ធម៌ឲ្យគាត់បានរៀនធម៌ផ្ដាល់ពេលវេលាដូចជាជូនទៅវត្តជូនទៅសមាទានសិលជូនទៅស្ដាប់ធម៌ឬក៏បើឱកាសឲ្យម្ដាយរៀនធម៌បើឱកាសឲ្យម្ដាយបានធ្វើទានហ្នឹងគឺល្អណាស់ល្អតាមព្រះពុទ្ធដីកាហ្នឹងគឺព្រះអង្គសម្ដែងថាកុលបុត្របើក្រាន់តែឲ្យពុកម្ដាយជិះនៅលើស្មាទាំងសងខាងអស់100ឆ្នាំក៏អត់បានឈ្មោះថាបំរើមេត្តាបិតាឬក៏ថាអត់បានឈ្មោះថាតបគុណមេត្តាបិតាទេហ្នឹងហើយអត់បានឈ្មោះថាតបគុណទេប៉ុណ្ណឹងហ្នឹងណាហើយយើងដែលទៅទូលម្ដាយពីកាលយើងដែលទៅរែកម្ដាយឪពុកដោយព្រះសុវណ្ណសាមអីណាម្ដងអត់ទេហើយយើងគ្រាន់តែបានគោរពថ្វាយបង្គំអីខ្លះខ្លះប៉ុណ្ណឹងទៅហ្នឹងឯងហើយនឹងព្រះអង្គសម្ដែងដល់ថ្នាក់ឲ្យថាលើកឪពុកម្ដាយជិះនៅលើស្មាសងខាងហើយហ្នឹងអស់100ឆ្នាំទៅទៀតមិនមែនមួយថ្ងៃទេណា100ឆ្នាំទៅទៀតក៏មិនឈ្មោះថាកុលបុត្របានធ្វើតបគុណហើយអាមេចបានហៅថាតបគុណគឺញ៉ាំងឲ្យមេត្តាបិតានឹងមានសិលនឹងឯងញ៉ាំងឲ្យមេត្តាបិតាមានសិលមានសទ្ធាមានសតៈមានចាគៈមានបញ្ញា5យ៉ាងហ្នឹងសិលសទ្ធាសតៈសតៈគឺស្ដាប់ចាគៈគឺលះបង់បរិច្ចាគនឹងហើយនឹងបញ្ញាគឺការដឹងខុសត្រូវនឹងអញ្ចឹងបានពុទ្ធបរិស័ទអាចឆ្ងល់បន្តទៀតថាអីចុះបើគាត់មានសិលស្រាប់ហើយហើយគាត់មានសទ្ធាស្រាប់ហើយយើងទៅធ្វើយ៉ាងម៉េចទៀតគឺជួយបន្ថែមទៀតទៅជួយឲ្យគាត់កាន់តែមានសិលកាន់តែល្អថែមទៀតទៅបើមេត្តាបិតានឹងមានសិលស្រាប់ហើយគឺយើងជួយទៀតទៅជួយឲ្យគាត់មានសិលកាន់តែល្អទៅផ្ដល់ពេលវេលាឲ្យគាត់ទៅហើយគាត់មានសទ្ធាហើយផ្ដាល់ពេលវេលាឲ្យគាត់នឹងមានសទ្ធាឲ្យកាន់តែច្រើនទៅកុំរំខានគាត់ច្រើនពេកណាកូនកូនទាំងអស់នឹងកុំរំខានម្ដាយឪពុកនឹងច្រើនពេកព្រោះថាកូនទាំងឡាយនៅក្នុងលោកនឹងជាទូទៅឲ្យតែមានទុកហៅម៉ែហៅឪគ្រប់តែគ្នានឹងតែមិនទាន់មានទុកទេដែលផ្លេចឪពុកម្ដាយនោះដល់ទៅមានសេចក្តីទុកមកគឺស្រែករកតែម៉ែនឹងឯងគ្រប់តែគ្នាអញ្ចឹងគឺថារឿងខ្លះដែលយើងមិនទាន់មានຕົកអីធ្ងន់ធ្ងរទេកូនកូនខ្លះក៏គួរតែកុំរំខានពាក្យថាកុំរំខាននេះមិនមែនបានន័យថាកុំទៅក្បែរគាត់កុំទៅជិតគាត់អីមិនមែនមានន័យប៉ុណ្ណឹងទេណាគឺមានន័យថាកុំធ្វើយ៉ាងម៉េចឲ្យគាត់ពិបាកចិត្តពេកនឹងមិនធ្វើឲ្យគាត់ពិបាកចិត្តអីពេកទេរឿងរ៉ាវក្នុងជីវិតខ្លួនឯងប្តីប្រពន្ធកូនចៅបងប្អូនអីនឹងមានរឿងខ្លះយើងគូបិទបាំងលាក់បាំងទុកមិនទូលពិតគាត់មិននិយាយប្រាប់គាត់អីកុំឲ្យគាត់ពិបាកចិត្តហ្នឹងក៏ជារឿងមួយធ្វើឲ្យគាត់ហ្នឹងសោកស្រួលមិនសូវជាពិបាកអញ្ចឹងតែមិនសូវជាពិបាកចិត្តហ្នឹងហើយមិនសូវជាពិបាកចិត្តដោយសារតែយើងផ្ដល់ព័ត៌មានឲ្យគាត់ដោយកូនកូនខ្លះចេះតែផ្ដល់ព័ត៌មានឲ្យគាត់
កូនទី1ប្រាប់រឿងនេះទៅកូនទី2ប្រាប់រឿងនោះទៅកូនទី3ទី4ឲ្យតែមានកូនប្រមាណកូនហ្នឹងបើប្រាប់រឿងនេះរឿងនោះទៅទៅជាគាត់ទៅ2ឲ្យចិត្តគាត់ទៅ1ប៉ណ្ណឹងគាត់វិលអស់ហើយណាគាត់ស្ដាប់ពីនេះទៅនោះពីនោះមកនេះហើយបើថាកូនកូនតគ្នាទៅទៀតគាត់កាន់តែពិបាកចិត្តដូច្នេះគាត់ដាក់ទៀនដាក់សិលដាក់អីចោលសិនឲ្យគាត់គាត់រវល់កង្វល់នឹងឯងមានពេលណាគិតគូរពិចារណាធម៌អីទេគាត់កង្វល់ណាកង្វល់តាមផ្លូវចិត្តនឹងឯងកង្វល់តាមផ្លូវចិត្តនឹងព្រោះថាកូនកូននឹងប្រាប់រឿងស្ដាប់ព័ត៌មានកូនមួយថ្ងៃមួយថ្ងៃស្ដាប់តែព័ត៌មានកូននឹងឯងកូនយកស្អីមកជូនអាម៉ាត់បកនឹងមកដល់រាយព័ត៌មានប្រាប់គាត់ហើយព័ត៌មានល្អល្អមិនសូវប្រាប់តែព័ត៌មានអាក្រក់អាក្រក់អញ្ចឹងទៅធ្វើឲ្យចិត្តគាត់នឹងលែងចង់ស្ដាប់ធម៌ស្ដាប់ធម៌ក៏មិនចូលហើយរៀនធម៌ក៏មិនបានចង់ធ្វើទីណីណាយណីក៏លែងចង់ធ្វើអូបាក់ចិត្តពេកនោះរឿងកូននឹងអញ្ចឹងបានថាកូនកូនខ្លួនឯងនឹងបើដឹងថាគាត់ជាអ្នកធម៌អាអីស្រាប់ហើយអញ្ចឹងគឺថាគាត់បីមិននិយាយរឿងរ៉ាវមិនសបាយនឹងឲ្យគាត់ដឹងឮអីច្រើនពេកទេនឹងឯងហើយណាមិនយ៉ាងម៉េចគឺថាមិននាំរឿងឲ្យគាត់លំបាកទេមិនយករឿងរ៉ាវឲ្យគាត់លំបាកចិត្តព្រោះតែយើងនិយាយទៅហើយនឹងទេរឿងណាដែលអាចទុកដាក់បានក៏ទុកដាក់ទៅមិនគាត់បីធ្វើរឿងរ៉ាវឲ្យច្រើនដើម្បីគាត់ពិបាកចិត្តនោះទេណាហ្នឹងគឺថាអនុគ្រោះឲ្យគាត់មានអីមានសទ្ធាឲ្យបានពេញលេញល្អទៅឲ្យមានសិលឲ្យបានពេញលេញល្អទៅឲ្យមានសតៈចាគៈនិងបញ្ញាឲ្យបានពេញលេញទៅព្រោះយើងគិតថាមិនយូរប្រហែលទេម្ដាយគាត់ចាស់ហើយឪពុកគាត់ចាស់ហើយនឹងឲ្យគាត់នឹងធ្វើដំណើរទៅមុនយើងហើយអានឹងបើគិតទៅតាមអាយុខៃណាគឺថាពុកម្ដាយត្រូវទៅមុនកូនអញ្ចឹងហើយវាមានកូនខ្លះត្រូវទៅមុនម្ដាយអញ្ចឹងដែរប៉ុន្តែបើនិយាយតាមអាយុគឺម្ដាយទៅមុនអញ្ចឹងណានឹងឯងអញ្ចឹងគឺគាត់ចិត្តចេញដំណើរទៅហើយវាយើងរវល់តែយករឿងអញ្ញែអញ្ញាយឲ្យគាត់អំពុលទៀតហ្នឹងគឺមានអីទេពីតូចគាត់ចិញ្ចឹមយើងឆ្អែតឆ្អន់ដល់ហើយបើធំទៅធ្វើឲ្យគាត់នឹងឆ្អែតទៅទៀតឆ្អែតដោយបាបឆ្អែតដោយរឿងរ៉ាវអត់ប្រយោជន៍ហ្នឹងកាលពីយើងនៅតូចហ្នឹងគឺថាគាត់ចិញ្ចឹមបីបាច់ថែរក្សាម្ដាយខ្លះចំណាយពេលវេលាម្ដាយខ្លះអីម្ដាយដ៏ច្រើនណាដ៏ច្រើនហ្នឹងគឺចំណាយពេលវេលាហ្នឹងច្រើនសម្បើមកដើម្បីកូនដើម្បីអីហ្នឹងគឺចំណាយពេលវេលាអស់ហើយមិនមែនតែពេលវេលាទេចំណាយទាំងត្រកសម្បត្តិមិនអាចយកទៅធ្វើទានឯណាបានទេទុកទៅសម្រាប់កូនហ្នឹងណាទុកទៅសម្រាប់កូនហ្នឹងធ្វើទានឯណាក៏មិនកើតធ្វើបុណ្យណាក៏មិនបានបូជាព្រះរតនត្រ័យក៏មិនបានដែរគឺទុកដាក់ដើម្បីតែកូនហ្នឹងហើយដល់កូនធំទៅហ្នឹងគឺកូនមិនសូវបានយកចិត្តទុកដាក់នឹងគាត់វិញទេថែមទាំងរំខានដល់ការសំបុនកុសលរបស់គាត់ទៀតអាហ្នឹងគឺថាគួរឲ្យស្ដាយទេគួរឲ្យស្ដាយជីវិតរបស់ម្ដាយហ្នឹងដែលអភ័ព្វត្រូវបានជួបកូនអញ្ចឹងណាត្រូវបានជួបកូនអញ្ចឹងគឺធ្វើឲ្យជីវិតគាត់នឹងអាប់អួរមួយជាតិនឹងដូចឆាចោលទៅទេអញ្ចឹងណាគឺបានកូនដែលមិនយល់ដឹងមិនផ្ដល់ឱកាសឲ្យអញ្ចឹងហើយកំអាងថាបានទៅជូនរបស់របរនេះនោះអីជូនគាត់ប៉ុណ្ណឹងថាយើងបានសងគុណគាត់រួចអីនោះមិនមែនទេហ្នឹងហើយមិនបានតបគុណអីរួចនោះទេគុណសងមិនចេះអស់ទេដូច្នេះរឿងសំខាន់គឺយើងអនុគ្រោះឲ្យគាត់បានសន្សំសេចក្តីល្អខ្ញុំក៏ដែរខ្ញុំបាទនឹងឃើញតកូលខ្លះទៀតតកូលខ្លះញាតិខ្ញុំក៏ធ្លាប់ឃើញដែរកូនកូនគេល្អណាគូឲ្យកោតសរសើរទេនៅស្រុកខ្មែរយើងហ្នឹងណាអ្នកនៅតាមខេត្តនានាឃើញនៅខេត្តសៀមរាបបាត់ដំបងភ្នំពេញកំពង់ស្ពឺហើយខ្ញុំដែលធ្លាប់បានឃើញផ្ទាល់ហ្នឹងកូនខ្លះគេល្អល្អណា
nâng ngay lo mẹn tên xu mà đai chong tư vọt na chong tư tì na còn ban chun tư thế ai chào chun tư nâng ngay chun mà đai tư phương tiên tư đã xa sơ tư sẽ đạp vật thua từ chỗ rùm nông bị thị bôn con khá là ồ à con khá ở đây mà đai chong tư na có tư tư mình đai khoa khoa ai rương mai thế khoa từ rương đây vừa bôn khuôn ai nâng đai ban chun mà đai từ bon từ ấy ban pin lên mà đòn thế nè ăn khoa lê cứ mà đai chẳng từ na tam kê tam ai vậy na có thưa là biết chỉ một là hêm là ham còn khá miến đấy vấn đề mà đai ăn miến đấy bạn nhom tay thì như vậy tha về để còn miến mà đai mình và có thầm miến đấy nữa đúng rồi tại bà mà đai miến còn cứ miến à ai mà đai miến còn miến à con cứ trâu tới miền chẳng hả tái bà con miền mình bà con tham ở đài miền nè bro ấy bro tha con ná miền con nó mình bà con tham đằng con nè hay con mình bà con tham chạy rùm lê nếu sự đầy sốc ai mà đài tặng ở đây chẳng á nâng ngày bị ai khlạc khlạc chẳng phần tái con khlạc cứ tha con miền trò sầm bạc nâng cứ ai mà đai nâng miền đôi tật luôn ai miền chẳng cứ quạt lõ nhom nhom bà khơi ông bà sợ ông bà sĩ ca thay để xa mà đai mới miền nhom bà sĩ ca xuân sô văn ở đi quạt nâu Australia sắp ngay đang chỉ quạt nâu ná đấy nâu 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 sọc khmai nè lương ấy nâng còn đang rư còn nâu nam đang đây mình khơi châu mà phlet đai nâng ảnh hay quát ra mà đai quát á nâu ô xà lì tàu màu nâng hay quát thay tòm nhóm bàn khơi chút mà đai tàu đôi chỉ tàu ẩn đi tàu sở đây lăng ca ấy nhóm bước nhóm nâng thay tòm mà đai quát mẹn tên tên hay cua chè thả lục rù màu sọc rù bệt màu sọc nâu xìm bà đi thay tòm mà đai rồi hốt đòn mà đai nâng anh ấy chỉ cam tờ để nâng anh là o cay lên mình tên nó còn chỉ còn pro hay mình tay còn là o nè ai nhiệt nhôm là có thà còn nát đây là o chuyện kế còn pro rồi có còn sậy thế mình sầm khăn đây còn ná có bạn đây còn đây là o mình sầm khăn lư còn pro hai còn mình sầm khăn lư còn sậy sầm khăn cứ còn đằng cồn nâng anh mình thắng con là o tôi là con pro thật là cái thắng con pro không cái đấy tôi là con say mẹ nè con pro có đái con say có đái ai thể che đằng con che thưa tọp con anh đang là o hay mình kết hạ tôi là con pro rồi có con say ấy thế nhá con ná có ba đây ai thể con che đằng con nhưng mình thà pro rồi có mình thà say tê nhưng ngày hai con tích rồi con chán mình sầm khán này sầm khán cứ miên để con để đăng côn tự bàn này chúng ta tràn bàn để tràn bàn để chứ một thằng miền côn tràn chẳng còn tại mình smile đừng kê miền côn môi côn pi phong của miền này miền côn tràn của mình chứ một thà về sọc tràn ấy đây chúng ta miền côn tràn đôi nè bảo hộ bọt cả thế này ấy chẳng nhiệt nhôm thọ sạp đáp á miền côn và mán sợi bờ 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 nâng vận tải tìm phật câu ná có ăn chậm cọt đã đánh cọt chạy bị tè rồi hốt nâng rồi có mà hà sa là bìa miên câu buồn này anh chăng chạy tra sầm bát đó câu ó tìm phật câu cái vận đánh đôi đôi cái đánh trụ anh chăng á đó cứ thả cái vận đánh chân chân thử cứ cọt miên câu đã buồn nè nâng vận tải câu buồn nè nâng cứ tra vận đánh cọt đằng ó rồi cọt chạy tra sầm bát ỏi ở hai nô nâng anh chắc bạn thà miền bột bò sạt khla nâng cọt nhom khơi to nè cứ cọt bầm ra do chất tục đạ nâng nâng sẽ nâng miệt đa bảy đa nâng cay lên nè rồi hốt đó cọt khâu thưa nó chỉ cam tỏ hai nâng nẹt khla nấc tầm mặt đai nấc tẩu phục nâng tay để thưa tẹt khỉ na nô bật tiền riêng rồi ឆ្នាំឬក៏រៀងរាល់ដូវកាលមានភ្ជុំបិណ្ឌកាន់បិណ្ឌចូលឆ្នាំអីអីហ្នឹងឬក៏ចន្លោះចន្លោះហ្នឹងគាត់ធ្វើបុណ្យរំលឹកគាត់ឧទ្ទិសបុណ្យគាត់នឹករឿយរឿយទៀតមិនថាពុកម្ដាយនៅរស់ទេគឺស្លាប់ទៅហើយហ្នឹងគឺនៅតែនឹកអញ្ចឹងបើញាតិញោមពុទ្ធបរិស័ទខ្មែរយើងគឺជាទូទៅគឺនឹកឃើញអញ្ចឹងខ្លះមិនសូវទេមួយឆ្នាំទល់មួយឆ្នាំ
มันខ្វល់ខ្វាយអីទេអានឹងរឿងអធិស្ឋានរបស់គាត់ណាគេគាត់មិនសូវជាបាននឹកគុណមាតាបិតានឹងយើងទៅធ្វើម៉េចបើបនិស្ស័យរបស់គាត់នឹងមកអញ្ចឹងណានឹងដោយខ្ញុំតែងតែលើកឡើងនិយាយថាអ្នកខ្លះមិនទាំងដែរបានជូនអីដល់ឪពុកម្ដាយមិនដែលទាំងបានលិទ្ធជង្គង់បត់ជើងផ្គងអញ្ជលីក្រាបថ្វាយបង្គំមេត្តាបិតាដល់បាទជើងអីអត់ទេអត់ដែលបានធ្វើពិធីនឹងទេតាល់តែគាត់ស្លាប់ទៅបាននឹកឃើញបានគោរពបានបូជាបានយំសោកស្ដាយក្រោយថាកាលពីគាត់នៅរស់មិនបានគោរពថ្វាយបង្គំអស់ពីចិត្តពីថ្លើមអីនឹងអត់ទេនឹងហើយបើសិនជាបានគោរពថ្វាយបង្គំកាលពីគាត់នៅមានអាយុជីវិតនឹងជាគាត់សប្បាយរហូតដល់ទឹកភ្នែករលីងរលងយ៉ាងណាទេណាប៉ុន្តែកូនខ្លះអត់ទេមិនដែលបានធ្វើនៅសេចក្តីគោរពអភិវន្ទនកិច្ចបន្ទន់កាយកាយវន្ទនាគឺការគោរពដោយកាយចំពោះមាតាបិតាអីមិនដែលបានធ្វើទេហ្នឹងហើយឬក៏ធ្វើម្ដងយូរយូរម្ដងអីចឹងទៅណាម្ដងមួយឆ្នាំម្ដងអីចឹងទៅអ្នកខ្លះក៏ធ្វើដែរតែមិនបានធ្វើញឹកញាប់ទេគឺមួយឆ្នាំម្ដងចូលឆ្នាំឬក៏ភ្ជុំបិណ្ឌអីចឹងទៅបានធ្វើម្ដងហ្នឹងតែយកល្អគឺគួរតែធ្វើរាល់ថ្ងៃបើសិនជាអាចទេធ្វើរាល់ថ្ងៃទៅរាល់ថ្ងៃបើនៅចិត្តគាត់ហ្នឹងអាចដល់ពេលដែលនៅចិត្តម្ដាយហ្នឹងទៅចិត្តម្ដាយឪពុកថ្វាយបង្គំគាត់ទៅដូចយើងទៅវត្តហើយជួបព្រះសង្ឃចូលក្នុងព្រះវិហារហើយយើងឃើញព្រះអង្គហើយយើងឯណាទៅគិតថាចូលក្នុងវិហារមិនថ្វាយបង្គំព្រះហ្មងហ្នឹងហើយអញ្ចឹងយើងចូលក្នុងវិហារមិនថ្វាយបង្គំព្រះដូចមិនសមទេចូលក្នុងសាលាឃើញព្រះអង្គគង់នៅក្នុងសាលាធំបណ្ណាបណៃចូលក្នុងប្រកណ្ណកត់អីឃើញព្រះអង្គគង់បដិមាស្ពាន់មាសឬក៏បដិមាថ្មអីហ្នឹងយើងទៅណាឆ្មើងឆ្មៃមិនថ្វាយបង្គំព្រះយ៉ាងម៉េចយ៉ាងណាមិញយើងក៏មិនគួរថាមិនថ្វាយបង្គំឪពុកម្ដាយទេគួរតែជួបហើយថ្វាយបង្គំថាគាត់ហ្នឹងគឺជាព្រះដែរនោះជាព្រះរបស់យើងដែរហ្នឹងហើយយើងចេះតែនាំគ្នានិយាយថាធ្វើទៀនយកបាយសម្លទៅវត្តកំភ្លេចព្រះនៅក្នុងផ្ទះអាហ្នឹងរឿងមួយហើយឥឡូវគេចេះច្រើនហើយគេតែងតែជូនបាយសម្លដល់មាតាបិតាហ្នឹងប៉ុន្តែអាហ្នឹងរឿងជូនបាយសម្លចំណីត្រីសាច់អីហ្នឹងណាប៉ុន្តែរឿងគោរពថ្វាយបង្គំនេះយើងគប្បីធ្វើរឿយរឿយធ្វើរឿយរឿយណាមិនគប្បីរំលងទេណាធ្វើឲ្យរឿយរឿយទៅប៉ុន្តែធ្វើរឿយរឿយទៅរាល់ថ្ងៃក៏បានឬក៏ថាមួយសិលក៏បានណាមួយសិលម្ដងអីចឹងទៅក៏បានពេលវេលាសំគួរនឹងគោរពថ្វាយបង្គំជូនគាត់ចឹងទៅហ្នឹងហើយខ្ញុំកាលតែខ្ញុំបានឃើញញាតិញោមពុទ្ធបរិស័ទគាត់គោរពមេត្តាបិតានឹងជ្រះថ្លាណាខ្ញុំឃើញដូចមើលញោមឧបាសកជាសង្ឃុំបាសិកាអ៊ុនពូនឃើញផ្ទាល់ភ្នែកគាត់គោរពពុកម្ដាយគាត់ណាជាពិសេសម្ដាយគាត់កាលពីនៅរស់បាសិកាហ៊ុនសុកហ្នឹងអូគោរពសម្បើមណាញាតិញោមគោរពទៅព្រឹកល្ងាចថ្វាយបង្គំទៅមកអស្ចារ្យមែនទែនអស្ចារ្យណាស់ហ្នឹងហើយហើយញាតិញោមក្នុងតកូលគ្រួសារមួយចំនួនទៀតដែលបានឃើញហ្នឹងគឺអញ្ចឹងដែរគឺអញ្ចឹងដែរហ្នឹងហើយច្រើនគ្នាដែលខ្ញុំក៏ដែរខ្ញុំបានឃើញហើយពុទ្ធបរិស័ទយើងក៏ដឹងដែរថាមានអ្នកណាដែលគោរពមេត្តាបិតាហ្នឹងយើងស្គាល់ហើយណាហ្នឹងគឺជាទីត្រេកអរទៀតរបស់សប្បុរសទាំងឡាយទាំងពួងហ្នឹងដែលចេះដឹងគុណហ្នឹងគឺសប្បុរសទាំងឡាយទាំងពួងតែងកោតសរសើរណាហ្នឹងនិយាយពីរឿងការដឹងគុណអញ្ចឹងទៅសួរសំណួរនឹងឯណោះទេប៉ុន្តែខ្ញុំក៏ដែរខ្ញុំបាទគឺថាសម្ដែងលើកឡើងណាខៃសេចក្តីទៅនេះទៅនោះក៏ដល់ចំណុចហ្នឹងគ្រាន់តែរំលឹកដល់កូនប្រុសកូនស្រីដែលនៅមានពុកម្ដាយនៅមានជីវិតហ្នឹងគាត់មានសំណាងណាគាត់មានសំណាងមែនតែនដែលមានឪពុកម្ដាយនៅមានជីវិតហ្នឹងហើយដូចខ្ញុំអីនេះម្ដាយក៏ខូចទៅគឺគាត់អនិច្ចកម្មទៅហើយឪពុកក៏អនិច្ចកម្មអស់ជាច្រើនឆ្នាំទៅហើយហ្នឹងហើយតាំងពីខ្ញុំនៅអាយុជាង10ឆ្នាំអីចឹងមកអញ្ចឹងណាហើយ
មើពុទ្ធបរិស័ទខ្លះគាត់មានសំណាងចាមានសំណាងមើខ្ញុំដឹងដោយញោមសុវណ្ណារីមិញនេះគាត់មានម្ដាយគាត់អាយុបច្ចុប្បន្នប្រហែលជាខ្ទង់50ជាងហើយប៉ុន្តែគាត់នៅមានម្ដាយនឹងឯងនៅមានឱកាសបម្រើគុណម្ដាយព្រោះម្ដាយនៅមានជីវិតអញ្ចឹងណានឹងឯងគឺល្អមែនទែនហើយគុណចាស់កាលណាគុណចាស់អង្គខ្លះមានញោមនៅរស់អញ្ចឹងដូចមើដូចគុណចាស់ព្រះអង្គគ្រូព្រះអគ្គញាណត្រីសិក្ខាវត្តនិរោធអញ្ចឹងញោមស្រីរបស់លោកនៅរស់នឹងឯងឲ្យលោកបានតបគុណរឿយរឿយអញ្ចឹងទៅហើយគុណចាស់ព្រះអង្គគ្រូឈុំសាវឿននៅវត្តពលឺពុទ្ធចក្រនោះញោមប្រុសរបស់លោកមានអាពាធធ្ងន់ធ្ងរហ្នឹងក៏លោកបានបម្រើសពគ្រប់គូឲ្យជ្រះថ្លាក្រៃលែងមែនទែនទៀតនឹងឯងគឺជ្រះថ្លាណាស់ហើយញោមឧបាសិកាព្រំសុភានៅសហរដ្ឋអាមេរិកគាត់ចាស់ដែរហើយគាត់ចំណាស់ហើយប៉ុន្តែគាត់នៅមានម្ដាយនៅមានម្ដាយហើយនៅមានដល់ជីដូនទៅទៀតអីអស្ចារ្យមែនទែនម្ដាយហើយនៅមានជីដូននៅរស់ទៅទៀតពុកម្ដាយក៏នៅមានដល់ជីដូនទៅទៀតប៉ុននឹងអស្ចារ្យណាប៉ុនហ្នឹងខ្ញុំមិនដែលបានឃើញមុខជីដូនមិនជីដូនខាងឪពុកក៏មិនដែលឃើញជីដូនជីតាខាងឪពុកក៏មិនដែលឃើញជីដូនជីតាខាងម្ដាយក៏ខ្ញុំមិនដែលឃើញដែរគាត់អាយុប៉ុណ្ណឹងហើយហ្នឹងតែគាត់មានដល់ចៅហើយហ្នឹងប៉ុន្តែគាត់មានម្ដាយហើយមានជីដូនទៀតអាហ្នឹងបានថាប៉ុនដែលមិនដែលបៀតបៀនសัตว์ឬក៏ថាមិនបានបៀតបៀនសัตว์ហ្នឹងធ្វើឲ្យកើតឡើងនៅក្នុងតកូលដែលមានអាយុវែងអញ្ចឹងណាគួរឲ្យជ្រះថ្លាទៀតហ្នឹងជ្រះថ្លាក្រៃលែងណាស់ហើយមានសំណួរសួរបន្តទៀតឈ្មោះជ័យហានខ្លានេះសួរល្អល្អណាស់លោកសួរគាត់សួរថាតើអ្នកថ្វាយបង្គំដោយគោរពរាល់ថ្ងៃតើបានបុណ្យធំប៉ុណ្ណាអាហ្នឹងយើងកុំគិតថាចង់បានបុណ្យធំឬក៏បានបុណ្យតូចយើងគ្រាន់តែគិតថានេះជាទូនីតិរបស់យើងត្រូវគោរពត្រូវថ្វាយបង្គំមិនមែនជ្រុលនិយមព្រោះតែរឿងចង់បានបុណ្យទៅគោរពម្ដាយទេចង់បានបុណ្យទៅគោរពឪពុកទេអានេះវាជាទូនីតិបុណ្យដឹងតែបានហើយជាទូនីតិរបស់យើងកុំឲ្យថាដោយសារតែបុណ្យកុំឲ្យខ្ញុំដោយសារតែចង់បានបុណ្យកុំឲ្យខ្ញុំក៏មិនទៅគោរពមាតាបិតាអានឹងវាដូចជាថាដើមបីតែបុណ្យហ្នឹងហើយអញ្ចឹងបុណ្យដឹងតែបានហើយឲ្យតែយើងឲ្យតែយើងយ៉ាងម៉េចឲ្យតែយើងគោរពដោយសេចក្តីជ្រះថ្លាបុណ្យហ្នឹងអត់និយាយពីរឿងទំហំបានទេតែនិយាយទំហំបុណ្យនិយាយមិនកើតបុណ្យនឹងមានរូបរាងដោយផ្ទះថ្មដោយភ្នំដោយដំបូកអីមិនអត់ទេបុណ្យនឹងគឺនិយាយពីចេតនាចេតនាចេតនាដែលធំហើយអត់អ្នកណាវាស់បានទេអ្នកណាទៅវាស់កម្លាំងចេតនាថាណាចេតនានឹងទំហំប៉ុនសមុទ្រចេតនានឹងទំហំប៉ុនទលេសាប៉ុនភ្នំនិយាយអត់បានទេកម្លាំងចេតនាអ្នកណាទៅនិយាយប្រៀបមិនបានគឺនិយាយទំហំមិនបានទេបន្តិចបន្តច្រើនអីហ្នឹងគឺនៅលើកម្លាំងចេតនាដែលយើងគោរពយើងបូជារាល់ថ្ងៃហ្នឹងបើក្រន់តែគោរពរបៀបថាគោរពឲ្យទៅបានបានអាហ្នឹងបន្តគិតតាមហ្នឹងទៅព្រោះថាគោរពដោយចិត្តដឹងគុណបានបន្តតាមហ្នឹងទៀតបន្តរត់ខ្លាំងតាមហ្នឹងទៅទៀតទៅហ្នឹងហើយយើងគោរពមួយថាគោរពឲ្យតែគ្រប់គ្រប់ថាបើយើងមិនគោរពគាត់ដូចមិនសមទេយើងគោរពឲ្យគ្រប់គ្រប់ទៅអាហ្នឹងគិតតាមហ្នឹងដែរព្រោះគោរពឲ្យតែគ្រប់គ្រប់គម្រប់គម្រប់ហ្នឹងយើងយល់កន្លែងហ្នឹងគ្រាន់តែគម្រប់គម្រប់មិនធ្វើដើម្បីដោយចិត្តជ្រះថ្លាដោយចិត្តដឹងគុណអីនោះទេគ្រាន់តែគម្រប់គម្រប់កុំឲ្យគេថាយើងចេះគោរពមេត្តាបិតាអាហ្នឹងគិតតាមនឹងទៀតប៉ុណ្ណឹងហ្នឹងហើយប៉ុន្តែយើងត្រូវដឹងថាយើងមិនមែនធ្វើប្រុសតែចង់បានបុណ្យចង់ទៅឋានសួគ៌ចង់ទៅឯណាទេប៉ុន្តែនេះជាទូនីតិជាទូនីតិឃើញណាយល់ទូនីតិទូនីតិរបស់យើងត្រូវតែធ្វើអញ្ចឹងឃើញណាត្រូវតែធ្វើអញ្ចឹង
นั่งไงนั่งคือการกระโดดรอทั้งไงนั่งคือบานบอลเรื่อยเรื่อยนั่งให้เตือนรวมไปการล้างนักน้องตะโกนได้ขวงขั้วมีตะโกนแปรมหากษัตริย์ตะโกนใส่ไทยกะฮาปัดได้จังเทอประบานกระโดดกดเบียดอาเบียดานั่งตาเหมือนนุ๊กดาเกยยกเตอร์สำลับขนมสมัยปลปดยกเตอร์ให้บายเชี่ยเหมือนบานสำลับให้เนตได้รู้นู้ขนมสมัยนุ๊กแต่งอ้อตาบานเฟอร์บอลไอบานจะเกยพอดปีกาสำลับปีสมัยปลปดนั่งไงนั่งสัตว์บอลไงบานคือน่ะทรอบอุติฮอท่าปีมนมอทรอบปรองสำลับสัตว์ให้รีบจอมสำลับก็อันนัดสัตว์นั่งก็เลงสัตว์ตัวเองเตอร์อันนั้นวิอาฟื้นเอาเกลดเลงจังได้โดยที่มีเรื่องปีโขมเปิลอังได้ลูกจวบนึกขนมละอังพนมจังนั้นนะกงขนมละอังพนมหยุบนั่งทราบแต่ทมอหมดดมหมดผมเมียลมอกกันปีเลือกันปีเลือโลกนั้นปีเลือหมดละอังนั้นรุงพนมนั้นก็เช็ดเนี่ยสลบไอ้ตึกตีนทมอนั่งยกสายปูตัวตีนอย่างไม่ก็ตีนบานลูกนึกขนมละอังพนมผมเปิลทั้งไงอดจังหันอดจังหันเปิลทั้งไงอดตั้งตึกอดตั้งบายอดตั้งจังหันไอ้ตั้งอ้อกรมเปิลไงหมดอ้อก็ทมอนั่งผมเมียลเตอร์เนี่ยปปกรรมบอกโลกนั่งครอนไอ้จวบนึกขนมทมอผมเปิลดองให้ผมเปิลเชียดได้มันแต่ปปกรรมบอกโลกเปรียดมีนเพียบอังสมได้ทั้งปีมนโมเมย์เวลโกผมเปิลเนี่ยนั่งไงดังซาตันซองโจขนมร้นหายก็เกิดท่าเป็นนี่ละเงียให้จำไอจำยังมาโยซาตันซองนั่งจังก็โยไอตัวยกร้นนั่งกับอาบิเจนรู้ไอไอล้างก็มบานหมดเฟียลโก้ก็ไหลนั่งคันไซก็มบานผมเปิลง่ายบานหมดก็ไหลนั่งวิ้งก็นักเคยนะโอ้ยังบานบัดร้นมันเอาซาตันซองเจนรู้มาเริ่มดังชิดเตานาเต้ซาตันซองนั่งไอจังตะกบาร์กรนังมอเคยซาตันซองนั่งวิลูนเจนมอเวียเคลียนเวียไปเนาะเอาไปสโกมออกเตอร์สโกมสเลดสลังไอจังเต้าก็อันนัดโอ้อันนัดดังยี่ซีไม่สัตว์ดังเวออกสายจะหายก็ไปเลงเตอร์นั่งไงไปเลงเตอร์เพื่อกรรมปนังบานสำลับกลุ่มนัดดมบงกฐาสำลับปนแท้กลายหมดเต็ดเคยวิสโกมนครนองรนเปิลไงไฮเนาะกฐาโยสันซองนั่งเต้าก็ขมิ้นสายใจได้สโกมเอาให้ฉันก็อดสำลับเตะแต่ปนังก็บาปได้เราชอบเนื้อขนมละอางพนมนั่งปั่มเปิลดองมาให้นั่นไงปั่มเปิลเชียดมาให้ให้ชอบมาดองเปิลไงชอบมาดองเปิลไงช่างอ่ะนั่งพออังสมได้เนี่ยเดี๋ยวนะพออังสมได้ท่านช่างนั่นไงให้โดยลงเนื้อสูยังถ้าบอกเกยโยตัวสำลับให้เต้าชิเลงสำลับไปเนี่ยน่ะปกย้อมก่อนช่างได้มีเรื่องกอดบอกกอดนั่งเกยโยตัวสำลับโดยขณีช่างปั่นแต่ดองกลายสำลับนั่งกอดก็ในยีทออาไอไอยังเลยเต้ไอในยีดาวสิได้คลาฮานถ้ามันกว่าใบสำหรับดอยกาวัยดาวดาวสังกายดาวมุดใสไอตั้งเต้ไอบังสำหรับแต่มดองเต้กับไอนั่นไงวิวครอสลับไอจังนั้นนะไอยังเต้เนี่ยได้เต้าสำหรับกอดนั่งก็เกลี่ยสำหรับไปเต้ากินนักดอกกุนกอดทรอบไอทรอบไอเนี่ยบายตักจำในไตรสัจไอ้เด็กก็ทรมเอาเนี่ยจัดคางพองคนนี้หนึ่งก็บานรุกพอดปีกาสลับหนึ่งจังเตอร์หนึ่งไอ้นั่งไปหาจิตกรรมนั่งคือท่าก็ทรมบานโยสัตเตอร์สุ่มลับหรือก็เบียนได้ปากกาหน้าสุ่มลดกลุ่มเรียมกลุ่มไฮไอ้จังเตอร์ปันแต่จงคล้ายคือเหมือนบานปลายชีวิตเตะบ่ายบานปลายชีวิตมาเลยเตอร์เก็บปลายชีวิตบาดตาให้เลยนะจังไอ้ยังกรมธาในสมัยปอลปอดไอ้สมัยนี้ก็ได้ยังเหมือนดังอะเรื่องคลานะเกสลับชราหน้ายังในร้องเนี่ยไม่เดือดเว้นเต้าเนี่ยยังกรมกระทามนุสลับบ้านในสมัยปอลปอดน้อยนะคราวสมัยปอลปอดนั้นสลับมากันโน่นึงสลับได้มันจำบาดเกสำลับไอ้เต้ได้ซาตึกเล็กได้ซาเพลิงแช่ได้ซาประตูเกียประตูสังโดยซากลับลานโดยซาทะเลยนฮอโดยซาโปลทนามโดยซาโปลเชียดกีมีดาวซาไอไอกรุธนาจราจอไอเซงเซงปนแต่เกสลับมากันเอาไอยังเนื้อโรนี่บอลไอได้นะบอลนั่นนะ
ែលញាតិញោមទាំងអស់នៅរស់នេះនៅរស់អ្នកខ្លះរស់នៅស្រុកខ្មែរអ្នកខ្លះរស់នៅអាមេរិកខ្លះរស់នៅអូស្ត្រាលីរស់នៅបារាំងហើយយើងឆ្លងកាត់ចំនួនដែលគេស្លាប់គេស្លាប់នឹងច្រើនណាហើយស្រាប់តែយើងនៅរស់ធម្មតានេះអានឹងបនសម្បើមណាបានថាយើងមិនគួរភ្លេចគុណបននឹងទេហ្នឹងហើយហ្នឹងហើយពុទ្ធបរិស័ទដែលមានជីវិតនៅរស់រហូតដល់សប្តាហ៍ហ្នឹងគឺដោយកម្លាំងគុណបននឹងសម្បើមណាស់តែកម្លាំងគុណបនដែលបានរក្សាធ្វើល្អពីមុនមកហ្នឹងច្រើនណាស់ហ្នឹងឯងនេះគឺហ្នឹងឯងដោះស្រាយសំណួរគាត់បានចំណាប់អារម្មណ៍សាក់សួរចូលក្នុងកម្មវិធីផ្សាយវិធរហ្នឹងតែហើយហ្នឹងឯងហើយយើងនឹងស្ដាប់អធិប្បាយនៅក្នុងផតទេករតិសោតហ្នឹងគិតថាបញ្ចប់ពីថ្ងៃម្សិលមិញហើយប៉ុន្តែហ្នឹងគឺបញ្ចប់នៅក្នុងផតទេករតិសោតដែលព្រះដ៏មានព្រះភិបព្រះអង្គទ្រង់សំដែងអញ្ចឹងណាហ្នឹងហើយប៉ុន្តែមានអនន្តៈផតទេករតិសោតមានមហាកច្ចានៈផតទេករតិសោតមានលោមៈសកង្ខយៈផតទេករតិសោតនោះមានច្រើនណាស់ផតទេករតិសោតនឹងហើយព្រះអនន្តក៏លោកបានសម្ដែងឲ្យអធិប្បាយដូចព្រះដ៏មានព្រះអង្គទ្រង់អធិប្បាយអញ្ចឹងឈ្មោះថាអនន្តៈផតទេករតិសោតនឹងគឺព្រះសោតដែលព្រះអនន្តសម្ដែងដូចពុទ្ធិកាព្រះអង្គសម្ដែងអញ្ចឹងអញ្ចឹងបានអ្នកអានបៃតកនឹងអ្នកខ្លះគាត់តែងតែឆ្ងល់ថាអានបៃតកដូចជាដដែលពិតប្រាកដហើយព្រោះថាពាក្យថាបុគ្គលមិនគប្បីអាឡោះអាឡ័យនៅបញ្ញខន្ធដែលកន្លងផុតទៅជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធម្ដងទៅអធិប្បាយអីហ្នឹងម្ដងទៅដល់ព្រះអនន្តសម្ដែងព្រះអនន្តលោកពោលថាព្រះដ៏មានព្រះភិបសម្ដែងយ៉ាងនេះហ្នឹងហើយព្រះដ៏មានព្រះភិបអង្គសម្ដែងយ៉ាងនេះអញ្ចឹងទៅគឺព្រះអនន្តលើកពាក្យនឹងដដែលនឹងអតីតាំងនានវាកមេយៈណបដិកាំងខេអនាគតាំងយៈតៈតីតំបហេណន្តាំងអបតញ្ចអនាគតាំងបច្ចុប្បន្នញ្ញោធម្មង តថវិបស្សតេអសង្ខេរង្អសង្កបង្អីហ្នឹងគឺមួយខ្សែនឹងទៅទាំងអស់ហ្នឹងហើយព្រះអនន្តក៏សម្ដែងអញ្ចឹងដូចគ្នាអញ្ចឹងអញ្ចឹងអ្នកអានបៃតកជួបថាខ្ញុំអានបៃតកអានទៅដូចដដែលពិតប្រាកដណាស់ដដែលហ្នឹងព្រោះពាក្យមួយព្រះដ៏មានព្រះភិក្ខុសម្ដែងខុសគ្នាតែបុគ្គលឈ្មោះបុគ្គលសម្ដែងតែអត្តន័យនៃធម៌គឺដដែលខ្លះអញ្ចឹងដដែលខ្លះខ្លះអញ្ចឹងដែរអញ្ចឹងអ្នកអានបៃតកហ្នឹងដល់ទៅយល់កន្លែងហ្នឹងយល់កន្លែងហ្នឹងបានដឹងថាអើបៃតកគឺលោកចងក្រងអញ្ចឹងតែណោះហ្នឹងហើយมันមានអ្វីគួរឲ្យឆ្ងល់អីទៀតទេយើងអានចំកន្លែងដដែលដដែលដូចជានៅក្នុងទំព័រខ្លះលោកដាក់ខណ្ឌ1ហើយលកដាលទៅខណ្ឌទៀតទៅលៈហ្នឹងណាពេអសពេកដាលហ្នឹងខណ្ឌហើយសពេបេហ្នឹងគឺពេយលៈហ្នឹងគឺដូចថាលៈហ្នឹងណាគឺដូចមុនហ្នឹងណាអ្នកអានបៃតកហ្នឹងគឺអាចជួបហ្នឹងឯងឥឡូវនេះមានសំណួរមួយទៀតថានឹងសម្ដែងផតទេករតិសោតដែលសម្ដែងដោយព្រះអនន្តនិងព្រះមហាកច្ចានៈឥឡូវមានសំណួរមួយគាត់សួរថានាងខ្ញុំសូមសួរថាតើកៅទិសបុណ្យជូនដល់ពពួកញាតិដោយហៅឈ្មោះឬសរសេរឈ្មោះដាក់នឹងស្រៈប្រគេនចង្ហាន់លោកតើដល់ញាតិដែរឬទេនាងខ្ញុំតែងឃើញចាស់តាមស្រុកមួយចំនួនគាត់ធ្វើបែបនេះហ្នឹងហើយអរគុណណាស់រឿងកៅទិសបុណ្យកុសលយើងធ្លាប់ដឹងហើយថាខ្លះថាតលទិសហៅចំឈ្មោះបានអាហ្នឹងក៏ល្អដែរមិនខុសអីទេចំឈ្មោះម្ដាយឪពុកឈ្មោះអីអីហ្នឹងទៅយើងឧទ្ទិសចំឈ្មោះសូមឲ្យអ្នកម្ដាយឈ្មោះនេះមកអនុមោទនាបុណ្យអីចឹងទៅយើងមិនប្រើពាក្យថាវិញ្ញាណខន្ធអីទេយើងប្រើថាសូមម្ដាយសូមឪពុកសូមអ្នកម្ដាយលោកឪពុកនឹងអនុមោទនាបុណ្យហើយញាតិឈ្មោះអីឈ្មោះអីចឹងណាប៉ុន្តែបើយើងសិក្សាទៅនៅក្នុងតេរោកតសូត្រញាតិរបស់ព្រះបាទពំពិសារណាអិទាំងវោញាតិតៃណាងហោតោសុខិតាហោនតោញាតយោហ្នឹងណា
ទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយណាចូលមានចូលបានដល់នៅសេចក្តីសុខចុះឃើញណាព្រះបាទពឹមពិសាមិនបានហើយឈ្មោះទេគ្រាន់តែថាអ្នកណាជាញាតិនឹងសូមអនុមោទនាចុះជនជាញាតិនឹងអនុមោទនាចុះញាតិរបស់បាទពឹមពិសា84,000ណានៅក្នុងកំណើតប្រែតទៅរាប់ឈ្មោះ84,000អ្នករាប់ពីរថ្ងៃក៏មិនអស់ផងអញ្ចឹងគ្រាន់តែពពួកប្រែតដឹងថាព្រះបាទពឹមពិសាជាញាតិអញ្ចឹងព្រះបាទពឹមពិសាជាញាតិរបស់ខ្លួននឹងកាលដែលព្រះបាទពឹមពិសាឧទ្ទិសនឹងក៏មកចាំទទួលហើយស្រាច់ហើយនឹងណាចាំទទួលហើយស្រាច់ហើយនឹងហើយបើយើងគិតថាតាល់តែហើយឈ្មោះហើយឈ្មោះក៏បានដែរប៉ុន្តែកុំឲ្យបដិសេធថាបើអត់ហើយឈ្មោះចំទេវាមិនកើតអត់ទេតេខេណានុបទានណាឧទ្ទិសទាននឹងប្រកបដោយអង្គ3នឹងឯងគឺទាយកអ្នកឲ្យអ្នកធ្វើទៀនហ្នឹងហើយហើយនឹងមានបដិគ្គាកៈអ្នកទទួលហើយនឹងការឧទ្ទិសបុណ្យហ្នឹងឧទ្ទិសបុណ្យហ្នឹងហើយអ៊ីណោះគេបានអនុមោទនាហ្នឹងហ្នឹងហើយហ្នឹងគឺទៅជាតេខេណានុបទានដែរមិននិយាយពីរឿងបញ្ចេញឈ្មោះឬក៏មិនបញ្ចេញឈ្មោះទេបើគិតទៅតាមអង្គនៃការឧទ្ទិសកុសលហ្នឹងណាហ្នឹងហើយណាហើយយើងគិតមើលបាទពឹមពិសាព្រះអង្គមានចាំឈ្មោះឯណាញាតកាលពី91 92កាប់មុនហ្នឹងណាហ្នឹងហើយគឺមិនដឹងថាញាតរបស់លោកឈ្មោះអីខ្លះទេញាតហ្នឹងប្រមាណកាប់មុនឯណោះទៅធ្វើមិនចាំឈ្មោះអស់ហើយ84,000អ្នកញាតរបស់ព្រះបាទពឹមពិសាណាអញ្ចឹងសួរថាព្រះបាទពឹមពិសាហ្នឹងសរសេរដាក់កណ្ដាស់ហៅឈ្មោះឬក៏យ៉ាងម៉េចថាអត់បានហៅអីទេតែបើយើងមានឈ្មោះបន្តិចបន្តួចដែលយើងចាំបានយើងសរសេរទៅក៏មិនអីដែរយើងសរសេរទៅយើងសរសេរអីដាក់អីក៏ដាក់ទៅតែចិត្តយើងដែលយើងនឹកឃើញចង់គោរពថាទៀនហ្នឹងគឺយើងគោរពជូនអ្នកនេះអ្នកនោះអីយ៉ាងទៅដោយពិសេសហ្នឹងក៏យើងសរសេរក៏មិនខុសអីដែរប៉ុន្តែរឿងបានសម្រេចថាតាល់តែហៅឈ្មោះអញ្ចឹងក៏មិនអញ្ចឹងដែរមិនថាតាល់តែហៅឈ្មោះឲ្យចាំចាំអញ្ចឹងក៏មិនមែនអញ្ចឹងដែរណានិយាយសរុបថាពពួកញាតមេតាបៃតាក្នុងសង្សារវត្តញាតក្នុងសង្សារវត្តគឺចប់អស់រឿងមិនចាំបាច់ថាតាល់តែហៅឈ្មោះទេខ្ញុំកាលណាខ្ញុំបានធ្លាប់យល់ច្រឡំថាតាល់តែហៅឈ្មោះអញ្ចឹងដែរហ្នឹងហើយព្រោះថាហៅឈ្មោះទៅគឺគាត់អនុមោទនាបន់អញ្ចឹងអានឹងយើងហៅតែឈ្មោះដែលយើងចាំចុះឈ្មោះញាតមិត្តបងប្អូនរបស់យើងដែលគាត់ស្លាប់ទៅដែរនោះហើយយើងមិនស្គាល់ឈ្មោះគាត់នោះមិនចាំមុខមិនចាំឈ្មោះនោះយើងគិតយ៉ាងម៉េចទៅយើងទៅរកឈ្មោះឯណាបានជីដូនយើងជីតាយើងជីដូនទួតជីលួតជីលីរបស់យើងនឹងយ៉ាងម៉េចទៅឈ្មោះអីទៅហ្នឹងហើយហើយញាតរបស់យើង7សន្តាននឹងឈ្មោះអីខ្លះអញ្ចឹងគឺថាសរុបទៅញាតទាំងឡាយទាំងពួងនឹងញាតទាំងអស់នឹងណាហើយមានអ្នកសួរថាចុះបើធ្វើទៀនអញ្ចឹងហើយឧទ្ទិសដល់គ្នាច្រើនម្លឹងតើវាគ្រប់គ្រាន់ទេទៀននឹងឧទាហរណ៍ថាធ្វើទៀនជាមួយនឹងព្រះសង្ឃមួយអង្គហើយបាយមួយស្រាក់សឡក្នុងស្រាក់នឹងផងអញ្ចឹងហើយយើងឧទ្ទិសទៅគ្នាច្រើនម្លឹងគ្រាន់ទេបាយមួយស្រាក់អីអញ្ចឹងណាហ្នឹងហើយចង្ហាន់បន្តិចបន្តួចប៉ុណ្ណឹងហើយឧទ្ទិសឡើងរាប់រយរាប់ពាន់រាប់ម៉ឺនអ្នកអញ្ចឹងតើគ្រប់គ្រាន់ទេប៉ុណ្ណឹងហ្នឹងនឹងគឺកុំយល់ច្រឡំថាពួកប្រែតនឹងយកបាយមកស្រាក់ចែកគ្នាស៊ីមិនមែនទេមិនពួកប្រែតយកបាយមកស្រាក់នឹងទៅចែកគ្នាទេប៉ុន្តែគឺគាត់អនុមោទនាបុណ្យកុសលធនៈទានគឺអនុមោទនាទាននឹងទេហើយធម្មតាការអនុមោទនាទានធ្វើមិនចេះអស់ទៅដោយបុណ្យរបស់យើងទៅជូនទៅអ្នកនេះជូនទៅអ្នកនោះធ្វើមិនចេះអស់បុណ្យយើងពលឺប្រតិបដែលចម្លងទៅគ្នាអ្នកម្នាក់កាន់ទៀនម្នាក់មួយហើយអុចបន្តគ្នាសួរថាអ្នកអុចបន្តពីទី1ទៅទី2អ្នកទី2ចម្លងទៅអ្នកទី3អ្នកទី4ទៀតនឹងសួរថាអ្នកទី1នឹងអស់ភ្លើងអីអត់ទេมันអស់ពលឺប្រតិបនឹងទេវារឹងរឹតតែភ្លឺអញ្ចឹងណាអញ្ចឹងគឺថាមានអ្នកខ្លះគាត់ឆ្ងល់អញ្ចឹងដែរគាត់ថា
ធ្វើទានជាមួយព្រះសង្ឃឬក៏ជាមួយឧបាសកឧបាសិកាបន្តិចបន្តួចសោះហើយឧទ្ទិសដល់ពួកញាតិហើយពួកញាតិមិនមែនតិចណាច្រើនណាអញ្ចឹងសួរថាគ្រប់គ្រាន់អត់វត្ថុនឹងវាមិនមែនដូចយើងចាយលុយឬក៏ថាដូចយើងណែនៅមានជីវិតបើថាគ្នា3នាក់អានឹងត្រូវ3ចានអញ្ចឹងហើយ3 4ចានអញ្ចឹងទៅសម្រាប់ថែមសម្រាប់អីផងនោះហើយសម្លមួយចាន2ចានទៅបានវាគ្រាន់អានឹងយើងបរិភោគពិតពិតអានឹងវាត្រូវតែច្រើនអញ្ចឹងហើយព្រះសង្ឃ10អង្គត្រូវរៀបចង្ហាន់សម្រាប់ព្រះសង្ឃ10អង្គសម្រាប់ព្រះសង្ឃ20អង្គត្រូវធ្វើឲ្យច្រើនជាង10អង្គអញ្ចឹងហើយប៉ុន្តែដល់ទៅការឧទ្ទិសទានប៉ណ្ណាក៏បានដែរព្រោះថាមិនមែនយកបាយសម្លន់ទៅចែកពួកប្រែតម្នាក់តិចម្នាក់តិចទេប៉ុន្តែគឺចែកបុណ្យឃើញណាយល់ទេចែកបុណ្យនឹងអញ្ចឹងណាណាហ្នឹងគឺអស់សំណួរហើយគឺប៉ណ្ណឹងចុះហើយតកតងនឹងណែផតទេក្រតិសោតនឹងដដែលអឺគ្រាន់តែចង់បញ្ជាក់ថាព្រះអានន្ទលោកបានសម្ដែងពីអត្តន័យខ្លឹមសារនៃផតទេក្រតិសោតនឹងផងដែរហើយព្រះកច្ចានៈថេរៈក៏លោកសម្ដែងដែរមុននឹងព្រះមហាកច្ចានៈថេរៈលោកសម្ដែងហ្នឹងគឺមានទេវតាមួយអង្គបានចូលទៅសួរព្រះសមិទ្ធិថេរៈថាលោកម្ចាស់មានចាំនៅគាថានៃផតេក្រតិសោតគាថានៃបុគ្គលអ្នកមានរាត្រីមួយដ៏ចម្រើនទេបានព្រះសមិទ្ធិភិក្ខុគង់នៅក្នុងតបោទីរាមហ្នឹងលោកថាអាត្មាមិនចាំទេហើយចុះទេវតាឯងចាំទេទេវតាលោកក៏ឆ្លើយថាខ្ញុំកណ្ដាក៏អត់ចាំដែរនិយាយរៀបរាប់ហោហាយវែងឆ្ងាយចុងក្រោយបានទេវតាណែពោលទៅលោកម្ចាស់ភិក្ខុនឹងថាលោកម្ចាស់គប្បីរៀនឲ្យចាំទៅព្រោះគាថានៅក្នុងបុគ្គលដែលមានរាត្រីមួយដ៏ចម្រើនគឺផតទេក្រតិសោតនឹងជាពុទ្ធអាវាទដែលមានប្រយោជន៍មានប្រយោជន៍ណាស់គឺជាពាក្យទូមានត្រៀនប្រដៅជាខាងដើមនៃព្រហ្មចរិយធម៌នឹងទេវតានឹងហើយក៏បាត់ខ្លួនទៅទៅហើយព្រះថេរៈនឹងក៏លោកចូលតកល់ព្រះតមានប្រភិហើយរៀបរាប់ថាខ្ញុំកណ្ដាបានកំពុងតែដើរចង្ក្រមនៅវេលាទៀបភ្លឺហ្នឹងក៏ទេវតាមកសាកសួរថាខ្ញុំបណ្ដាចេះផតទេក្រតិសោតនឹងដែរឬទេខ្ញុំបណ្ដាក៏ថាមិនចេះមិនចាំអីទេបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គសម្ដែងនៅផតទេក្រតិសោតនេះដល់ខ្ញុំបានព្រះតមានភិបអង្គសម្ដែងផតទេក្រតិសោតនឹងដល់ព្រះសមិទ្ធិភិក្ខុនឹងហ្នឹងហើយហើយព្រះសមិទ្ធិភិក្ខុគាត់ព្រះអង្គសម្ដែងចប់ក៏ចាំទាំងអស់ញាតិញោមយើងមិនងាយចាំបានទេណាយើងតលតែរៀនឲ្យយូរដូចខ្ញុំអីនឹងតែងពីថ្ងៃដែររំចាំហ្នឹងហើយរំចាំសូត្របានហ្នឹងគឺយូរដែរហ្នឹងហើយបានព្រះតមានពភព្រះអង្គសម្ដែងចាប់ហើយភិក្ខុហ្នឹងក៏គិតថាអត្តន័យនេះដូចខ្លីណាស់អញ្ចឹងមិនទាន់បានសួរព្រះអង្គអត្តន័យយ៉ាងណាផងព្រះអង្គក៏ស្ដាច់យាងក្រោកទៅអញ្ចឹងតើយើងគួរតែទៅជួបភិក្ខុរូបណាដែលអាចអធិប្បាយនៅអត្តន័យនេះបានក៏ថាមានតែទៅរកព្រះកច្ចាណថេរៈទេព្រោះព្រះកច្ចាណថេរៈលោកអាចអធិប្បាយនៅព្រះពុទ្ធដីកានេះបានចូលទៅរកព្រះមហាកច្ចាណថេរៈនឹងអិនព្រះមហាកច្ចាណថេរៈនឹងថាកាលដែលឃើញក្លឹមឈើហើយមិនយកក្លឹមទៅមករស្លឹករមែកអីវិញមិនសមទេយ៉ាងណាអោសោជួព្រះដ៏មានវិភិហើយមិនសួរព្រះអង្គហើយមកគិតថាសួរខ្ញុំកណ្ដាវិញបានភិក្ខុហ្នឹងក៏និយាយថាលោកម្ចាស់ហ្នឹងក៏គឺជាភិក្ខុដែលព្រះដ៏មានវិភិព្រះអង្គទ្រង់ត្រាស់សរសើរពីរឿងការអធិប្បាយវេជ្ជញាធោតែព្រះដ៏មានវិភិសម្ដែងឲ្យសង្ខេបឲ្យពិស្ដាបានបានព្រះមហាខព្រះមហាកច្ចាណថេរៈលោកសម្ដែងអំពីអតីតាំងនានវេកមេយណបដេកង្ខេបុគ្គលមិនក៏បីអាឡោះអាឡៃនៅបញ្ញខន្ធជាអតីតមិនក៏បីប្រាថ្នានៅបញ្ញខន្ធជាអនាគតនឹងអធិប្បាយមានអត្តន័យខុសអំពីការដែលព្រះតមានភិសម្ដែងអំពីការអាឡោះអាឡៃបញ្ញខន្ធនឹង
នៅក្នុងខាងដើមខាងដើមគឺព្រះអង្គសំដែងអំពីការលោះលាយបញ្ញខន្ធហ្នឹងគឺព្រះអង្គសំដែងអំពីរូបជាអតីតៈនឹងវេទនាសញ្ញាសង្ខារវិញ្ញាណជាអតីតៈហ្នឹងគឺព្រះរមានភិបព្រះអង្គអធិប្បាយមកអញ្ចឹងណានៅក្នុងវត្តជេតពនហើយដល់ព្រះមហាកច្ឆាណៈលោកសំដែងអតីតៈដែរប៉ុន្តែលោកសំដែងបែបអាយតនៈទាំង12វិញហ្នឹងហើយបែបអាយតនៈទាំង6ហ្នឹងហើយទាំង6មានចក្ខុសោតៈធានៈជីវហាកាយចិត្តហ្នឹងគឺលោកសំដែងថារូបដែលឃើញដោយចក្ខុវិញ្ញាណហ្នឹងហើយដែលកន្លងទៅហើយអាហ្នឹងគឺជារឿងអតីតៈមិនគប្បីអលហឡ័យទេហ្នឹងហើយសំឡេងជាអតីតៈក្លិនជាអតីតៈរូបជាអតីតៈផោតពៈជាអតីតៈរឿងរ៉ាវដែលជាអតីតៈហ្នឹងគឺព្រះមហាកច្ឆាណៈហ្នឹងលោកសំដែងបែបខាងអាយតនៈអាយតនៈទាំង12ឬក៏6ហ្នឹងណាព្រោះអាយតនៈមានខាងក្នុង6ខាងក្រៅ6អញ្ចឹងហើយសូមបីការរសេមរសាមហ្នឹងមិនគប្បីរសេមរសាមក្នុងធម៌ជាបច្ចុប្បន្នហ្នឹងគឺព្រះមហាកច្ឆាណៈលោកសំដែងអំពីការរសេមរសាមហ្នឹងគឺមិនគប្បីរសេមរសាមតាមផ្លូវភ្នែកតាមផ្លូវត្រចៀកភ្នែកឃើញរូបហើយមិនគប្បីរសេមរសាមត្រចៀកឮសំឡេងហើយមិនគប្បីរសេមរសាមដោយការប្រកាន់នៅរូបសំឡេងក្លិនរសផោតពៈនោះដោយទិដ្ឋិនិងតណ្ហាហ្នឹងណានឹងដែលព្រះមហាកច្ឆាណៈលោកសំដែងហ្នឹងហើយលោកសំដែងវែងឆ្ងាយអញ្ចឹងទៅបានភិក្ខុហ្នឹងលោកយកអត្តន័យខ្លឹមសារនៃការអធិប្បាយរបស់ព្រះមហាកច្ឆាណៈហ្នឹងចូលគាល់ព្រះរមៀនភិក្ខុវិញហើយទូលសួរវិញខ្ញុំបណ្ដាសួរព្រះមហាកច្ឆាណៈសួរអញ្ចឹងហើយព្រះមហាកច្ឆាណៈថេរៈហ្នឹងលោកសំដែងអញ្ចឹងបានព្រះរមៀនភិក្ខុអង្គសំដែងថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសាកសួរតថាគតយ៉ាងណាតថាគតក៏ឆ្លើយដោយព្រះមហាកច្ឆាណៈដែរកច្ឆាណៈភិក្ខុជាអ្នកប្រាជ្ញាជាបណ្ឌិតបើអ្នកទាំងឡាយសួរតថាគតក្នុងអត្តន័យហ្នឹងតថាគតឆ្លើយយ៉ាងម៉េចមហាកច្ឆាណៈហ្នឹងក៏ឆ្លើយអញ្ចឹងមហាកច្ឆាណៈឆ្លើយយ៉ាងម៉េចអធិប្បាយប៉ុណ្ណាតថាគតក៏អធិប្បាយប៉ុណ្ណឹងដែរអញ្ចឹងបាននៅក្នុងប្រសូតនឹងដែលព្រះរមានភិបអង្គសំដែងលើកសរសើរព្រះមហាកច្ឆាណៈនឹងគឺកំពូលលើសភិក្ខុទាំងឡាយផ្នែកខាងអធិប្បាយនៅធម៌ដែលមានអត្តន័យខ្លឹមសារសង្ខេបឲ្យពិសដាបានសង្ខេតទេអ្នកភិសិតាសវិតថារេអ្នកអដ្ឋង្គវិភិជនតានឹងយតិទាំងមហាកច្ឆាណោគឺព្រះមហាកច្ឆាណៈនឹងលោកកំពូលលើសភិក្ខុទាំងឡាយផ្នែកខាងអធិប្បាយធម៌ទៀតធម៌នឹងបើព្រះអង្គអធិប្បាយ10ព្រះមហាកច្ឆាណៈក៏អធិប្បាយ10បើព្រះអង្គអធិប្បាយ100ព្រះមហាកច្ឆាណៈក៏អធិប្បាយបាន100ហើយបើព្រះមហាកច្ឆាណៈនឹងអធិប្បាយ100ព្រះរមៀនភិក្ខុក៏អធិប្បាយ100ដូចគ្នានឹងឧបមាអញ្ចឹងណាលោកកំពូលលើសភិក្ខុទាំងឡាយផ្នែកខាងអធិប្បាយធម៌ទៀតនឹងរឿងព្រះមហាកច្ឆាណៈនឹងគឺអស្ចារ្យនៅក្នុងរឿងផតទេក្រតិសោតនឹងដែលធ្វើឲ្យភិក្ខុទាំងឡាយទាំងពួងកោតស្ញប់ស្ញែងលោកណាកោតស្ញប់ស្ញែងថាអូព្រះថេរៈអង្គនេះលោកអស្ចារ្យណាស់ព្រះរមៀនភិបអង្គសំដែងថាបើតថាគតសំដែងយ៉ាងម៉េចកច្ឆាណៈក៏សំដែងអញ្ចឹងកច្ឆាណៈសំដែងយ៉ាងម៉េចតថាគតក៏សំដែងអញ្ចឹងអស្ចារ្យណាស់ហើយនិយាយពីប្រវត្តិលោកនោះគឺព្រះមហាកច្ឆាណៈអតីតកាលរបស់លោកធ្លាប់ប្រាថ្នាពុទ្ធភូមិទៀតធ្លាប់ប្រាថ្នាបានត្រាស់ជាព្រះពុទ្ធហ្នឹងហើយតែក្រោយមកទៀតគឺមិនបានត្រាស់ជាព្រះពុទ្ធទេគឺលោកដាក់ធុរៈហ្នឹងទៅក៏លោកសម្បនបារមីជាសាវកជាអេតតកៈអីនឹងអញ្ចឹងណារូបសម្បត្តិរបស់លោកនឹងគឺស្អាតណាព្រះមហាកច្ឆាណៈនឹងរូបសម្បត្តិអូរូបលោកនឹងគឺស្អាតមែនតើសាច់របស់លោកថាមានពណ៌មាសហូតដល់សោរយៈសេដ្ឋីក៏នឹកឃើញព្រះមហាកច្ឆាណៈនឹងមានចិត្តតម្រេកថាអីសាច់ស្អាតស្អាតអញ្ចឹងបើសិនជាស្រីវិញប្រពន្ធយើងមិនដឹងជាល្អបបណ្ណាទេគាត់នឹកគិតក្នុងចិត្តប៉ុណ្ណឹងខ្លួនឯងជាប្រុសទៅជាស្រីណានឹងអានឹងរឿងមហាកច្ឆាណៈនឹងដែលញាតិញោមធ្លាប់ស្ដាប់រឿងរ៉ាវសិទ្ធិមួយឈ្មោះសោរយៈនឹងគាត់ខ្លាយទៅជាស្រីដោយសារតែឃើញព្រះមហាកច្ឆាណៈហើយស្អាតពេកនឹងក៏មានចិត្ត
តម្រេកផ្ទះផ្ដាស់អីចឹងណាហ្នឹងក៏ទៅជាស្រីមួយរំពេចចឹងហ្នឹងរឿងក្រៅវែងឆ្ងាយជាងហ្នឹងទៅទៀតហ្នឹងហើយហ្នឹងគឺព្រះថេរៈអង្គហ្នឹងដែលលោកមានជំនាញក្នុងការអធិប្បាយធម៌ទៀតហ្នឹងហើយគឺលោកមានជំនាញខាងអធិប្បាយធម៌សម្បើមណាស់ហើយជាពិសេសគឺនៅក្នុងរឿងផតទេករតិសោតហ្នឹងខ្ញុំក៏ដាស់ខ្ញុំបាទពូលប្រហែលថ្ងៃមកហើយណាប្រមូលពូលប្រហែលថ្ងៃមកហើយក្នុងបិដកលេខ28ហ្នឹងញាតិញោមស្ដាប់កំតាន់ធុញតាណាអីព្រោះបញ្ញត្តិញោមធុញញាតិញោមរៀនឲ្យចាំទៅនៅក្នុងបិដកលេខ28ទាំងខាងដើមហ្នឹងគឺមានពាក្យថាផាត់ទេករតិសោតហ្នឹងគឺបុគ្គលមិនគប្បីអាឡោះអាឡ័យនៅបញ្ញខន្ធដែលជាអតីតហ្នឹងណាហ្នឹងហើយហើយប្រសោតហ្នឹងគឺមានព្រះអានន្ទក៏សំដែងព្រះមហាកច្ចណៈក៏សំដែងហើយមានភិក្ខុដតីទៀតក៏សំដែងទៀតច្រើនណាបានជាមានរឿងគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ហើយគួរតែសិក្សាឲ្យចាំហ្នឹងហើយមានទេវបុត្រមួយអង្គហ្នឹងក៏ចុះមកសាកសួរភិក្ខុមួយអង្គឈ្មោះថាលោមេសៈកង្ខយៈភិក្ខុហ្នឹងក៏ចុះមកសួរពីរឿងផតទេករតិហ្នឹងផតទេករតិសោតហ្នឹងហើយព្រះលោមេសៈកង្ខយៈគង់នៅនិគរោធារាមហ្នឹងក៏មិនចេះមិនចាំណាលោកក៏មិនអាចឆ្លើយនឹងភិក្ខុនឹងបានដែរណាហ្នឹងហើយក៏ចូលទៅសាកសួរភិក្ខុដតីអញ្ចឹងទៅណាប៉ុន្តែអធិប្បាយសេចក្តីដោយព្រះមហាកច្ចាណថេរៈហ្នឹងគឺពិរោះណាស់ដូចជារឿងបុគ្គលរសេមរសាមក្នុងពួកធរជាបច្ចុប្បន្នតើដូចម្តេចហ្នឹងគឺព្រះមហាកច្ចាណហៅព្រះសមិទ្ធិភិក្ខុនឹងណាញាតិញោមពុទ្ធបរិស័ទខ្លះគាត់មិនដែលបានអានបិដកដល់គាត់អានទៅគាត់ថាដូចដែលដែលនឹងជាការពិតអញ្ចឹងហើយព្រោះអត្តន័យខ្លឹមសារស្តៀងគ្នាអញ្ចឹងញាតិញោមនឹងហើយសម័យនេះយើងស្រួលចង់អានបិដកអីមិនបាច់ចាំទិញបិដកក៏បានដែរមានតែទូរស័ព្ទមានតែ iPad អីអីហ្នឹងគឺយើងអាចនឹងយ៉ាងម៉េចអាចនឹងអានបានណាចេះបើកមើលនឹងទៅអានបានស្រួលតែខ្ញុំបាទភេទចិត្តអានឹងសៀវភៅបៃតងចេះទៅវិញទៀតព្រោះអីមើល iPad យូរវាអត់បានវាចេះតែណែព្រិលភ្នែកអញ្ចឹងណាហើយបើញាតិញោមណាភ្នែកបកែមើលតាមទូរស័ព្ទមើលតាម iPad អីអញ្ចឹងទៅនឹងឲ្យខ្ញុំមើលផ្ទាល់អត់បានយូរមើលតាមកញ្ចក់ iPad ទូរស័ព្ទយូរយូរហ្នឹងអត់កើតទេមើលយូរទៅវាទៅជាស្វាងភ្នែកហើយណែព្រះថេរៈមហាកច្ចាណៈលោកអធិប្បាយកន្លែងថាបុគ្គលរសេមរសាមហើយនឹងមិនរសេមរសាមដូចម្តេចចក្ខុនិងរូបទាំងពីរនេះជាបច្ចុប្បន្នវិញ្ញាណរមែងចោចំពះនឹងឆន្ទរាគៈក្នុងចក្ខុនឹងរូបជាបច្ចុប្បន្ននោះឯងបុគ្គលត្រេកអរចំពោះចក្ខុនឹងរូបនោះព្រោះវិញ្ញាណដែលជាប់ចម្ពាក់នឹងឆន្ទរាគៈកាលបុគ្គលត្រេកអរចំពោះចក្ខុនឹងរូបនោះឈ្មោះថារសេមរសាមក្នុងពុទ្ធោជាបច្ចុប្បន្ននឹងគឺព្រះមហាកច្ចាណៈលោកសំដែងអញ្ចឹងលោកសំដែងអញ្ចឹងញាតិញោមសំដែងខ្ញុំអានម្ដងទៀតណាញាតិញោមថាព្រះអង្គសម្ដែងថាព្រះអង្គអីព្រះមហាកច្ចាណៈសម្ដែងថាមនាលអវសោចក្ខុនិងរូបទាំងពីរនេះជាបច្ចុប្បន្នវិញ្ញាណរមែងជាប់ចម្ពាក់និងឆន្ទរាគៈឆន្ទរាគៈគឺលោភៈហ្នឹងណាក្នុងចក្ខុនិងរូបជាបច្ចុប្បន្ននោះឯងបុគ្គលត្រេកអរចំពោះចក្ខុនិងរូបនោះព្រោះវិញ្ញាណជាប់ចម្ពាក់និងឆន្ទរាគៈកាលបុគ្គលត្រេកអរចំពោះចក្ខុនឹងរូបនោះឈ្មោះថារសេមរសាមក្នុងពួកធរជាបច្ចុប្បន្នហើយសំឡេងក្លិនរសផោតពៈហ្នឹងក៏ដូចគ្នាអញ្ចឹងដែរណាមានន័យដូចគ្នាអញ្ចឹងដែរណាអញ្ចឹងគឺពុទ្ធបរិស័ទហ្នឹងក៏បីបានជ្រាបអញ្ចឹងហើយដែល
ដែលព្រះមហាកច្ចានៈនឹងសំដែងអញ្ចឹងហើយព្រះរាមាភិសក៏ព្រះអង្គអធិប្បាយទៅផ្សេងអញ្ចឹងដែរអត្ថន័យនឹងបើព្រះអង្គចង់អធិចង់អធិប្បាយក៏បានតែព្រះមហាកច្ចានៈលោកអធិប្បាយអញ្ចឹងណាហ្នឹងហើយរសេមរសាមដែលព្រះរាមាភិសព្រះអង្គសំដែងគឺរសេមរសាមដោយតណ្ហានិងទិដ្ឋិហើយព្រះមហាកច្ចានៈលោកពោលអំពីរសេមរសាមដោយឆន្ទរាគៈនៅក្នុងរូបហ្នឹងឆន្ទរាគៈគឺតណ្ហាដដែលហ្នឹងមានន័យតែមួយហ្នឹងហ្នឹងហើយខុសតែពាក្យបន្តិចបន្តួចប៉ុណ្ណឹងណាហ្នឹងហើយហ្នឹងគឺជាពាក្យរបស់ព្រះមហាកច្ចានៈថេរៈអញ្ចឹងបានថាញាតិញោមអាចសិក្សានៅគម្ពីរបត្រៃបិដកអត្ថកថាអីតាមសមគូអញ្ចឹងទៅអាចអានស្ដាប់មើលយើងនៅមានវាសនាអាចតនពុទ្ធិកាតនសាសនាយើងអាចស្ដាប់មើលអញ្ចឹងទៅទៀតកុំឲ្យរំលងណាដោយយើងថាយើងអ្នកខ្លះគេថាមានសំណាងជាតិនេះបានទៅមើលកោវត្តអ្នកខ្លះថាមានសំណាងបានដើរលេងបរទេសអ្នកខ្លះថាមានសំណាងបានជិះយន្តហោះសំណាងប៉ុណ្ណឹងមិនទាន់សំណាងទេសំណាងជាងគេគឺសំណាងបានរៀនធម៌ហ្នឹងហើយសំណាងបានរៀនធម៌សំណាងបានស្ដាប់ធម៌សំណាងបានបដិបត្តិធម៌ហើយមានសំណួររបស់បងប្អូនចាស់សួរទៀតរឿងវិទូរភៈក្នុងបៃដកភិកប្រមាណរឿងវិទូរភៈកូនចាស់មើលនៅក្នុងគម្ពីរធម្មបទទៀតគម្ពីរធម្មបទខាងដើមនឹងខ្ញុំក៏ណាភ្លេចវាអាយទៀតប៉ុន្តែមើលនៅក្នុងគម្ពីរធម្មបទទៅគឺឃើញហើយរឿងវិទូរភៈហ្នឹងឯងជារាជបុត្ររបស់ព្រះបាទតសេនតិកោសលហ្នឹងហើយញាតិញោមជាពុទ្ធបរិស័ទទាំងអស់មានឱកាសបានរៀនបានស្ដាប់បានអានបៃដកណាដោយចូលគាល់ព្រះធម្មនិភិកអញ្ចឹងចូលគាល់ហ្នឹងហើយខ្ញុំក៏ថាខ្ញុំបាទចាំពាក្យថាចូលគាល់ព្រះធម្មនិភិកតាមរយៈឧបាសិកាម្នាក់ក៏ថាថ្ងៃនេះគាត់អត់បានចូលគាល់ព្រះធម្មនិភិកទេដូចចង់ឆ្ងល់ពាក្យហ្នឹងគាត់ថាខ្ញុំថាហើយលោកម្ចាស់ត្រិនសុខាអនុមោទនាទេភាគ2ធម្មបទភាគ2គឺមានសម្ដែងពីរឿងវិទូរភៈទេអរប្រគុណច្រើនគុណម្ចាស់ទេបណ្ណាសូត្រចូលគាល់យ៉ាងម៉េចគាត់ថាចូលគាល់គឺចូលអានបត្រៃបេដកហ្នឹងឈ្មោះថាចូលគាល់ព្រះរាមានុភីហើយអានបត្រៃបេដកញាតិញោមអានញាតិញោមផ្លាស់គាត់ថាគាត់អានបានចប់ញាតិញោមផ្លាស់អានបាន2ចប់គឺអានបាន3ដងណាអានប្រមាណក៏អានទៅប៉ុន្តែអានព្យាយាមយល់ខ្លះផងហ្នឹងហើយកុំអានយកទៅចប់យកទៅអួតគេនោះមិនមែនយកអានបៃដកយកអួតគេទេគឺអានឲ្យបានយល់ហើយបានជ្រះថ្លានៅក្នុងព្រះគាថាឬក៏ពុទ្ធរិកាមួយប្រសូតមួយភេនវិរៈមួយអីអញ្ចឹងគឺថាមួយប្រសូតទៅមួយប្រសូតមានអត្តន័យខ្លឹមសារល្អណាស់កន្លែងណាដែលអាចយល់បានយើងក្រេបបញ្ចុះយើងស្បេតគិតពិចារណាឲ្យច្រើននៅក្នុងពុទ្ធរិកានឹងកុំបញ្ញាប់ចប់តណាពេលយើងគិតឲ្យយូរតិចទៅកន្លែងដែលអាចយល់បានកន្លែងខ្លះយើងអត់អាចយល់បានហើយវាហួសវិស័យយើងហ្នឹងឯងណាអញ្ចឹងគឺយើងអានបត្រៃបៃដកនឹងបានជាប្រយោជន៍ណាយើងមានសំណាងយើងបានចូលគាល់ព្រះអង្គប្រេនិព្វានទៅប៉ុន្តែយើងចូលគាល់ធម៌ព្រះអង្គនោះក្រែងធម៌ព្រះអង្គមិនព្រះអង្គត្រាស់ថាម៉េចព្រះអង្គត្រាស់ថាធម៌នឹងជំនួសរថាគត់អញ្ចឹងយើងចូលគាល់ព្រះធម៌នឹងមិនចូលគាល់ព្រះអង្គយើងចូលទៅស្ដាប់ធម៌របស់ព្រះអង្គនឹងអានតាមបត្រៃបៃដកឬក៏ថាស្ដាប់ព្រះធម៌នឹងក៏បានដែរឲ្យតែបុគ្គលណាសំដែងព្រះធម៌តាមធម៌របស់ព្រះដ៏មានពភិព្រះអង្គសំដែងគឺយើងស្ដាប់ព្រះធម៌ដោយគោរពដោយគាល់ព្រះធម្មនិភិកអញ្ចឹងមិនមែនថាចូលគាល់ព្រះធម្មនិភិកទៅមុខពុទ្ធបរិមាព្រះពុទ្ធបរិមាក្នុងវិហារក្នុងសាលាឬក៏នៅមហាពោធិព្រឹក្សបានឈ្មោះថាចូលគាល់ទេណាឬក៏ថាទៅទៅភូមិទៅឥណ្ឌាទៅស្រីលង្កាបានឈ្មោះថាចូលគាល់ព្រះអង្គទេណាជួនកាលទៅនឹងទៅបានតែចិត្តទៅរូបព្រះចិត្តដើមពោទេប៉ុន្តែចិត្តអត់បាននៅចិត្តព្រោះអត់បានយល់ធម៌នោះព្រោះព្រះអង្គសំដែងថាអ្នកឃើញធម៌ទើបឃើញតថាគតអ្នកឃើញតថាគតឈ្មោះថាឃើញធម៌ទាំងពីរហ្នឹងហើយដូច្នេះឃើញរូបខាងក្រៅហ្នឹងក៏នៅជារូបភាពដែលជាទីតាំងនៃសេចក្តីជ្រះថ្លាម្យ៉ាងប៉ុណ្ណោះតែមិនឈ្មោះថា
ឃើញធម៌ឃើញព្រះអីទេឃើញព្រះឲ្យចំគឺឃើញធម៌ឃើញធម៌នេះមិនមែនក៏បានន័យថាឃើញអក្សរអីឈ្មោះថាឃើញធម៌ដែរគឺយល់អត្តន័យណាឃើញធម៌គឺយល់អត្តន័យធម៌ដែលព្រះអង្គសំដែងដូចជាសំដែងអំពីចក្ខុមិនទៀងអីចឹងឬព្រះអង្គសំដែងអំពីមិនគប្បីអាឡោះអាឡៃនៅបញ្ញខន្ធជាអតីតអីហ្នឹងអាហ្នឹងឈ្មោះថាឃើញធម៌យល់ធម៌ហ្នឹងហើយឬក៏ព្រះអង្គសំដែងពីការឃើញបដិច្ចសមុប្បាទនោះឃើញអវិជ្ជាសេចក្តីល្ងង់វិជ្ជាបកើតសង្ខារបាននោះសង្ខារអាចតាក់តែឲ្យកើតវិញ្ញាណបាននោះឃើញកន្លែងហ្នឹងឈ្មោះថាឃើញធម៌ទៀតឃើញធម៌ហ្នឹងឯងមិនមែនថាឃើញធម៌ឬក៏ថាឃើញព្រះហ្នឹងណាមិនមែនតែឃើញព្រះទៅទៅជួបព្រះអង្គបិទមាសព្រះអង្គបិទស្ពាន់ព្រះអង្គធ្វើអំពីពេជ្រធ្វើអំពីស្អីស្អីមានតម្លៃថាឃើញព្រះនឹងអស្ចារ្យណាស់នឹងឃើញរូបភាពទេរូបារម្មណ៍ទេហើយជាទីតាំងនៃសេចក្តីជ្រះថ្លាពិតមែនហើយតែឃើញធម៌ឲ្យពិតគឺពិចារណាធម៌យល់សច្ចធម៌នឹងឃើញធម៌ហ្នឹងហើយអញ្ចឹងដូច្នេះទីណាក៏ញាតិញោមអាចឃើញធម៌បានករណាគុណចាស់អាចពិចារណាឃើញធម៌បានទីណាក៏ដោយគុណចាស់គង់នៅទីណាក៏ដោយញាតិញោមនៅកន្លែងណាក៏ដោយទីនោះអត់មានពុទ្ធរូបអត់មានរូបគំនូរដូចខ្ញុំមានរូបព្រះអង្គអញ្ចឹងរូបព្រះអង្គដាក់ក្នុងសុំអីអញ្ចឹងទៅឃើញថាសន្តមត់ថាជារូបព្រះអញ្ចឹងទៅក៏យើងគិតថាព្រះអង្គអញ្ចឹងទៅប៉ុន្តែបើទីខ្លះអត់មានរូបក៏ដោយប៉ុន្តែយើងពិចារណាធម៌ឈ្មោះថាចូលគល់ឈ្មោះថាចូលគល់ព្រះដែលមានរូបភាពណាហ្នឹងហើយចូលគល់ព្រះអង្គញាតិញោមកំពុងតែធ្វើដំណើរហ្នឹងក៏ដោយឲ្យតែយើងបង្អោនចិត្តក្នុងការពិចារណានៅសង្ខារធម៌ទាំងឡាយទាំងពួងមិនទៀងដោយសេចក្តីមិនប្រមាទហ្នឹងព្រះអង្គចង់ឲ្យបរិស័ទរបស់ព្រះអង្គចូលដល់កន្លែងហ្នឹងតាព្រះអង្គមិនមែនសំដែងធម៌ឲ្យមកមើលតថាគតទេពេលខ្លះព្រះអង្គបណ្ដិញភិក្ខុទៅទៀតនោះព្រះវគ្គលិមិនព្រះអង្គបណ្ដិញបួសដើម្បីមើលព្រះអង្គនោះព្រោះព្រះអង្គស្អាតដោយមហាបរិស័ទលក្ខណៈ32ប្រការអនុភញ្ញនៈ80វគ្គលិលងនឹងសម្រោះព្រះរមានរភិយចង់តាមព្រះអង្គមានតែបួសដើម្បីបានឃើញព្រះអង្គតាមមើលពេកស្អាតនោះស្អាតពេកញាតិញោមមកឃើញព្រះផ្ទាល់ក៏លងសម្រោះព្រះអង្គដូចគ្នាដែរហើយព្រះអង្គថាម៉េចឲ្យវគ្គលិមិនព្រះអង្គត្រាស់ថាវគ្គលិថយចេញទៅមើលធ្វើអីកាយស្អុយនឹងដេញព្រះវគ្គលិណាដេញវគ្គលិអន់ចិត្តពេករត់ទៅលើកពូភ្នំកិច្ចកោតរៀបចំនឹងលូនសម្រាប់ខ្លួនថាឯងបួសនេះបួសដើម្បីបានមើលព្រះអង្គឥឡូវព្រះអង្គដេញឯងមិនឲ្យបានមើលទេអន់ចិត្តតូចចិត្តយំទឹកភ្នែកលហេមលហាមហ្នឹងហើយតែឧបាយហ្នឹងគឺព្រះអង្គដេញកុំឲ្យវគ្គលិហ្នឹងជាប់ជំពាក់នឹងរូបពេកព្រោះឃើញតែរូបហ្នឹងបានការអីបានរៀបចំនឹងលូតពីលើជ្រោះហើយបានព្រះអង្គស្ដេចយាងទៅតាមផ្លូវអាកាសហ្នឹងហើយវគ្គលិចូលមកហ្នឹងបានវគ្គលិសបាយចិត្តពេកមិនដែរហោះទៅដែរបានព្រះអង្គសំដែងវធោឃើញណាហ្នឹងហើយព្រះអង្គសំដែងវធោវគ្គលិបានសម្ដែងធោទៅឲ្យវគ្គលិឃើញធោវិញមិនមែនឲ្យព្រះវគ្គលិហ្នឹងឃើញតែរូបព្រះអង្គខាងក្រៅប៉ុណ្ណឹងទេហ្នឹងហើយដូច្នេះយើងក៏ត្រូវយល់ថាអោប្រពុតជាម្ចាស់ដែលព្រះអង្គសំដែងវធោហ្នឹងត្រាស់ដឹងឡើងក្នុងលោកមិនមែនរឿងថាព្រះអង្គឲ្យត្រឹមតែឃើញទៅរូបកាយនឹងសัตว์លោកបានរួចផុតចាកទុកព្រោះឃើញរូបកាយតែប្រមុខទេឃើញរូបកាយនេះគ្រាន់តែជាទីតាំងដែលសម្គាល់ថានឹងហើយជាព្រះពុទ្ធដូចព្រាមខ្លះគាត់អត់ជឿថាព្រះណារហូតដល់ព្រះអង្គបង្ហាញនៅលក្ខណៈដែលគួរបិទបាំងឲ្យឃើញទៅទៀតនោះលៀនដាតឲ្យមើលទៀតព្រោះព្រាមខ្លះគាត់ចេះថាបើព្រះមែនដាតធំព្រះអង្គលៀនដាតទៅគឺអន្តរព្រះជីវហារបស់ព្រះអង្គបាំងថ្ងាស់ដល់បត់ទៅស្ដាំដល់រុនទជាអន្តរព្រះអង្គមួយតូចចូលក្នុងរុនទជាបានឆ្វេងស្ដាំនឹងហើយបើថាបាំងទៅលើទៅអន្តរនឹងដូចយកដៃក្របចឹងហ្នឹងញាតិញោមហ្នឹងហើយគឺក្របថ្ងាស់ចិត្តអន្តរព្រះអង្គនឹងហើយព្រាមខ្លះគាត់ចូលគាល់ព្រះរាមានុភិហើយគាត់ថាព្រះពុទ្ធមែនឬក៏មិនមែនណោះចឹងព្រះអង្គអនុគ្រោះព្រះអង្គលៀនដាតព្រះអង្គនឹងបាំងឲ្យចិត្តទៅទៀតបាំងឲ្យចិត្តថ្ងាស់នោះទៅទៀតលក្ខណៈដែលអត់មានណាដូចណា
ក្នុងលោកនេះអត់មានណាដូចទេយើងគិតមើលអ្នកណាទៅអណ្ដាតធំអីម្លឹងនោះហ្នឹងហើយណាតែព្រះអង្គអណ្ដាតធំហើយស្ដើងទៀតហ្នឹងហើយហើយសរសៃជីវហា7000សរសៃនោះនោះហើយហ្នឹងគឺព្រះអង្គអនុគ្រោះឲ្យឃើញតែឃើញប៉ុណ្ណឹងគ្រាន់តែថាដើម្បីឲ្យជឿទេណាមិនមែនថាឃើញធម៌ទេឃើញអណ្ដាតប៉ុណ្ណឹងឈ្មោះថាឃើញធម៌ទេគាត់ព្រះអង្គអនុគ្រោះឲ្យព្រាមនឹងគាត់អស់សង្ស័យហ្នឹងហើយណាឲ្យព្រាមនឹងគាត់អស់សង្ស័យអញ្ចឹងទៅប៉ុន្តែមិនមែនបានន័យថាឃើញធម៌ទេអ្វីដែលព្រះអង្គបង្ហាញគឺអនុពពីកថានោះហើយនឹងអរិយសច្ចកថាឯនោះទេដែលព្រះអង្គបង្ហាញនឹងឃើញត្រឹមតែលក្ខណៈរបស់ព្រះអង្គប៉ុណ្ណឹងមិនជាហេតុនៃការឃើញព្រះនិព្វានឬក៏ថាបានឃើញព្រះនិព្វានព្រោះឃើញលក្ខណៈទេអាហ្នឹងគាត់ថាឲ្យសទ្ធាតាំងនៅប៉ុណ្ណឹងទេហ្នឹងហើយឲ្យសទ្ធាបានជ្រះថ្លានឹងថានឹងជាប្រពុតហើយតែដល់ទៅគាត់បានរួចផុតចាកទុកព្រោះតែបានស្ដាប់ពធឲ្យនោះទេហ្នឹងហើយឲ្យអស់ចិត្តណាឲ្យអស់ចិត្តរបស់សัตว์លោកនឹងព្រោះមានក្នុងប្រសូតខ្លះមានព្រាមខ្លះអញ្ចឹងវៀងកិសៈណែអាចារ្យពីវរីអីនឹងប្រាប់កូនសិស្សអីឲ្យទៅចូលកលព្រះរាមានិភិកនឹងសុទ្ធតែប្រាប់ពីលក្ខណៈប្រពុតនឹងយ៉ាងម៉េចបើលៀនដាទៅបាំងថ្ងាស់ចិត្តអីនឹងគឺព្រះហើយអញ្ចឹងគឺព្រះអង្គបង្ហាញឲ្យឃើញអញ្ចឹងតែម្ដងទៅណាឲ្យអស់ចិត្តកុំឲ្យសង្ស័យថាព្រះមែនឬក៏មិនមែនហើយមានតបខ្លះចូលកលព្រះរាមានិភិកនឹងគិតថាព្រះពុទ្ធមែនឬក៏មិនមែនណោះបើព្រះពុទ្ធមែនចូលកលព្រះអង្គចង់សួរសំណួរព្រះអង្គមិនចាំបាច់សួរមាត់ទេសួរតែផ្លូវចិត្តបានហើយសួរតែក្នុងចិត្តគិតក្នុងចិត្តគាត់ណគិតក្នុងចិត្តចង់សួរពីអីព្រះអង្គសំដែងឆ្លើយហ្មងទៅឆ្លើយណែឆ្លើយយ៉ាងនេះឆ្លើយយ៉ាងនោះតាមដែលគាត់សួរហ្នឹងចង់សួរយ៉ាងម៉េចគិតតែក្នុងចិត្តហ្នឹងព្រះអង្គឆ្លើយមកតែម្ដងបានអស់ចិត្តទៅហ្នឹងហើយហើយប្រពន្ធជាម្ចាស់អ្នកណាគិតយ៉ាងម៉េចក៏ព្រះអង្គជ្រាបនៅវិតកៈនោះបានដែរញាតិញោមអស្ចារ្យទេហើយបើចង់មកសួរសំណួរខ្ញុំអីគិតតែក្នុងចិត្តអីមិនបាច់ទេខ្ញុំមិនដឹងទេហ្នឹងហើយគិតតែក្នុងចិត្តអានឹងដោះស្រាយខ្លួនឯងទៅមិនដឹងទេព្រោះអត់ចេះដឹងចិត្តទេណាហ្នឹងហើយតែព្រះសម្មាសម្ពុទ្ធគឺព្រះអង្គដឹងចិត្តមនុស្សដឹងចិត្តសត្វដឹងចិត្តទេវតាដឹងចិត្តព្រហ្មអញ្ចឹងទៅអស្ចារ្យណាស់ព្រះពុទ្ធជាម្ចាស់ណាទៀតអស្ចារ្យណាស់ហ្នឹងណាហើយកូនចាស់បានខ្សែអាត់នោះលោកចង់ឲ្យសម្ដែងរឿងវិទូដភៈលោកចូលចិត្តស្ដាប់ណាស់អរគុណទៀតហើយមានតែមានខ្សែអាត់ដល់ខ្ញុំកណ្ដាស់ខ្ញុំបាទនឹងធ្លាប់បានសម្ដែងរឿងវិទូដភៈនឹងខ្លះហើយដែរទៀតណាណាហ្នឹងហើយកូនចាស់លោកចាស់ព្រះសក្យមនីពតតោស្រិនសុខាដោយសេចក្តីគោរពជ្រះថ្លានិងអរគុណណាស់លោកមានខ្សែអាត់នឹងតាក់ទងជាមួយគុណចាស់ទៀតហើយខ្ញុំកណ្ដាស់ខ្ញុំបាទនឹងឥឡូវនេះក៏អាខ្សែឡាយធរនេះបានដោយសារលោកម្ចាស់ស្រិនសុខាបានមកអំពីបាស្រកបាសក់ស្រងចិនណាវេបសាយ5000ហ្នឹងឥឡូវខ្សែអាត់នឹងក៏ចាស់ជរាហើយដែរលោកម្ចាស់ខ្ញុំណាមានតែមួយហើយថ្ងៃមុនឮថាគាត់ចែកជាធម្មទានអី100ខ្សែបាក់រត់តិញរបស់នឹងគាត់ចេះច្នៃចែកទេសគាត់នឹងខ្ញុំកណានមិនដឹងថាធ្វើម៉េចបានមួយខ្សែដែរទេព្រោះខ្សែឡាយឥឡូវនេះវាចាស់ជរាថ្ងៃណាខ្លះដោតវាបាក់ដែរណាទៀតណាហ្នឹងហើយមិនសមទេតែលោកម្ចាស់ពិចារណាទៀតណាណាឯមានសំណួរទៀតនៅក្នុងពុទ្ធសាសនាធ្វើបុណ្យអ្វីបានច្រើនជាងគេហើយមើលគាត់សួរសំណួរនេះនៅ Facebook គាត់នឹងជាអសរថៃទេឈ្មោះថានុតឈេរីមិនទេទេហ្នឹងហើយគឺគាត់ថានៅក្នុងពុទ្ធសាសនាធ្វើបុណ្យអ្វីបានច្រើនជាងគេបើសួរថាបានច្រើនជាងគេឧបាកឆ្លើយព្រោះគេធ្វើដែរប៉ុណ្្នឹងធ្វើទៀនគេក៏ធ្វើរក្សាសិលគេក៏ធ្វើបូជាបរតនត្រៃគេក៏ធ្វើមិនដឹងជាគេលើសយើងឬក៏យើងលើសគេតែបើថាពាក្យថាឲ្យបានប៉ុនច្រើននឹងអាចឆ្លើយបានថាឲ្យលើសគេដាច់គេហ្មងដឹងឆ្លើយថាម៉េចទេ
នឹងដឹងឆ្លើយថាម៉េចបើគាត់ថាឲ្យច្រើនជាងគេអញ្ចឹងយើងគិតថាធ្វើបុណ្យឲ្យជឿឲ្យជាងគេមិនទៅបើលោកយាយវិសាខាធ្វើបុណ្យជាមួយព្រះភិក្ខុសង្ឃរាល់ថ្ងៃមួយថ្ងៃមួយអង្គញាតិញោម2000អង្គអនាថាបិណ្ឌិកសេដ្ឋីប្រគេនចង្ហាន់លោកមួយថ្ងៃ2000អង្គមានព្រះអរហន្តអីទៀតទៅនិមន្តទទួលចង្ហាន់នេះមានព្រះសម្មាសម្ពុទ្ធជាប្រធានទៅទៀតរាល់ថ្ងៃអញ្ចឹងហើយយើងទៅធ្វើឲ្យជាងអនាថាបិណ្ឌិកមិនកើតអញ្ចឹងគឺថាបើគាត់សួរថាធ្វើបុណ្យអ្វីឲ្យបានច្រើនជាងគេមិនដឹងឆ្លើយថាម៉េចព្រោះអីមានគេគេធ្វើហើយហើយគេធ្វើច្រើនណាស់ហើយគេធ្វើបានបុណ្យច្រើនណាធ្វើបានបុណ្យច្រើនហើយច្រើនច្រើនណាស់យើងចង់ឲ្យលើសពួកគាត់ដូចទៅរួចទេប៉ុន្តែបើសួរត្រឹមតែថាធ្វើបុណ្យអ្វីបានច្រើនឬព្រះអង្គសំដែងសតបដ្ឋានហើយបើនិយាយពីរឿងសតបដ្ឋានមានគេចម្រើនសតបដ្ឋានរហូតដល់រួចផុតចាកទុកហើយយើងកុំចង់ធ្វើបុណ្យឲ្យច្រើនជាងគេអីធ្វើបុណ្យមិនឲ្យតែបានច្រើនសម្រាប់ខ្លួនឯងបានហើយយើងកុំគិតថាឲ្យច្រើនជាងអ្នកណាអ្នកណីអីនោះតែប្រហែលជាគាត់ចង់និយាយច្រើនជាងគេនេះគឺច្រើនហ្នឹងហើយពាក្យថាច្រើនហ្នឹងឯងមិនថាទៅប្រៀបនឹងអ្នកណាអីទេណាហ្នឹងហើយគឺថាធ្វើបុណ្យឲ្យច្រើនហ្នឹងឲ្យច្រើនព្រះអង្គសំដែងហើយមនាលភិក្ខុទាំងឡាយដែលឈ្មោះថាបុណ្យធំបុណ្យច្រើនកំណោបុណ្យធាបុណ្យហ្នឹងគឺការចម្រើនសតបដ្ឋានហ្នឹងឯងសតបដ្ឋាននេះជាមេបុណ្យជាធាបុណ្យជាកំណោបុណ្យណាញាតិញោមជាកំណោបុណ្យណាហ្នឹងឯងជាកំណោបុណ្យសតបដ្ឋានហ្នឹងអស្ចារ្យណាស់ទៀតសតបដ្ឋានហ្នឹងបុណ្យណាណាក៏មិនដូចសតបដ្ឋានដែរព្រោះសតបដ្ឋានហេតុអីបានថាជាមេបុណ្យកំណោបុណ្យធាបុណ្យអញ្ចឹងធម្មអំពីស្ថាបឋានហ្នឹងគឺទៅដឹងការពិតបនបញ្ញាហ្នឹងបនបញ្ញាហ្នឹងបញ្ញាដឹងការពិតហ្នឹងបនខ្លះខ្លះយើងអត់ដឹងការពិតទេណាធ្វើបនអញអ្នកបានផលធ្វើទៀនអញជាក្រោយទៅអញ្ចេះអញជាក្រោយទៅអញ្ចោះអញរក្សាសិលអញ្ចឹងជាក្រោយអញស្អាតអូស្អាតមែនតើឃើញទេមានអញនៅក្នុងហ្នឹងរហូតហើយមានអ្នកមានតណ្ហាក្នុងហ្នឹងបនខ្លះយើងធ្វើទៅយើងសង្ឃឹមផលយើងគិតថាអញធ្វើនេះធ្វើនោះអញជាក្រោយអញបានសុខអញ្ចេះអញបានសុខអញ្ចោះអញបានទៅកើតទេវតាអញស្អាតយ៉ាងនេះយ៉ាងនោះសតទៅមានអញក្នុងនឹងដោយសកាយយតិធិទាំងអស់ហើយដល់ទៅស្ថាបឋានអត់ចាំបាច់មានខ្លួនឯងទេគឺស្ថាបឋានហ្នឹងយ៉ាងម៉េចស្ថាបឋានហ្នឹងគឺឃើញថារូបមិនទៀងនាមមិនទៀងឃើញកាយវេទនាចិត្តធម៌ឃើញណាឃើញកាយវេទនាចិត្តធម៌ដោយសភាពមិនទៀងជាអនត្តាឃើញការពិតអញ្ចឹងឃើញសេចក្តីទុក្ខស្ថាបឋានហ្នឹងគឺឃើញសេចក្តីទុក្ខឬក៏ឃើញនៅសភាវៈពិតឃើញចិត្តឃើញកាយហ្នឹងពិតពិតឃើញពិតអញ្ចឹងរឿងអីទៅថាមិនឈ្មោះថាកំណោបុណ្យយ៉ាងម៉េចព្រោះឃើញពិតណាបុណ្យខ្លះយើងធ្វើទានខ្លះអត់ឃើញពិតទេព្រោះធ្វើទានជាប់ជំពាក់នឹងផលអ្នកខ្លះធ្វើទានដោយគិតថាដើម្បីបានកុសលធនៈទៀតនឹងបានអញយ៉ាងនេះអញយ៉ាងនោះឃើញណាប្រាថ្នាឲ្យបានយ៉ាងនេះយ៉ាងនោះបានបុណ្យមែនប៉ុន្តែមិនឈ្មោះថាជាមេបុណ្យប្រធានបុណ្យកំណោបុណ្យធាបុណ្យអីទេណាព្រោះបុណ្យនឹងគាត់ប្រាថ្នារកតែសេចក្តីទុកមកវិញនឹងចង់ឲ្យកើតទីនេះទីនោះអីចឹងទៅហ្នឹងហើយដូចមានឧបាសិកាម្នាក់នោះគាត់ឲ្យតែធ្វើបុណ្យគឺគាត់ប្រាថ្នាតែមុខឯងសូមឲ្យបានជាអគ្គមហេសីគាត់ប្រាថ្នាតែប៉ុណ្ណឹងមិនបញ្ចេញឈ្មោះឯងប៉ុន្តែគាត់ឲ្យតែធ្វើបុណ្យលើកណាគាត់សូមឲ្យបានជាអគ្គមហេសីហើយអគ្គមហេសីហ្នឹងមិនទៅសុខណាស់ទៅឯងវាស្ដាច់មួយមួយអគ្គមហេសីស្រីស្នំរាប់មិនអស់ហ្នឹងប្របាទបសេនតិកោសលមានអគ្គមហេសីតិចនាងមលិកាផងម្ដាយរបស់អាជាសតោនោះផងវេទេហិបុត្រនោះណាបាទពមិសាក៏អញ្ចឹងដែរសម័យព្រះអរិយបុគ្គលទៅណាបាទពមិសាពនាងខេមាផងហើយមានណែអគ្គមហេសីដតៃទៀតច្រើនណាស់ណាហើយស្នំខ្លះសិតរាប់ពាន់អីនោះឲ្យគាត់ប្រាថ្នាអគ្គមហេសីអញ្ចឹងហ្នឹងហើយគាត់ធ្វើបុណ្យច្រើនណាស់ប៉ុន្តែប្រាថ្នាអគ្គមហេសីហ្នឹងអាហ្នឹងជារឿងអធិស្ស្រ័យរបស់គាត់អញ្ចឹងទៅអញ្ចឹងហើយបានជាថាបុណ្យហ្នឹងវាមិនមែនជាកំណោបុណ្យជាធិបុណ្យណាណាព្រោះអីព្រោះថាវាជាហេតុនៃសេចក្តីទុកទៅវិញប៉ុន្តែបុណ្យឯណាដែលបុគ្គលបានធ្វើឲ្យកំណត់ដឹងទៀនក៏ដោយសិលក៏ដោយឃើញទៀនឃើញសិលនោះត្រឹមតែជាចិត្ត
โอ้นั่งเชียเมย์บอลเชียเทียบอลกุมโนบอลไกรเลยเนี่ยเพราะอดมินปัตนาบอลนั่งบานอย่างนี้บานอย่างโน้ตคือเคยสเพียวแวะบอลนั่งตามปัดท้ามันแมนสัตว์แมนบอกกลนั่งคือละออะไรนั่งเงียบโยมนะน้าเมียนเนี่ยสู่มวยเตี้ยได้ไงเนี่ยดอสไตรสมดูดำดองเต้ประปดเมียนรูปสะอาดนะตายบ่อยเชียงสร้างรูปประปดนั่งเหมือนบานสะอาดแต่เมียนตุหรือเต้นะสาธุเด่นก็น่ะคือเชียงนั่งเจ้ธรรมดาเชียงนาก็ได้สมบัยแต่เชียงมอปิทานเต้บโลกก็มันอาเทวรูปเปรอยสะอาดโดยรูปเปรปัดบานได้ปันตาอ้อยเทวดอยกุรุบเทวรูปเปรเทวดอยกุรุบเชียงนั่งบานบ่นอ้อยเทวดอยกุรุบតែបើធ្វើដោយប្រមាទមានទោសទៅបីជាធ្វើឲ្យស្អាតក៏ដោយធ្វើដោយសេចក្តីប្រមាទណាញាតិញោមមានទោសជាងហ្នឹងធ្វើដោយប្រមាទធ្វើដោយចិត្តប្រមាទមើលងាយរូបព្រះធ្វើដើម្បីយកទៅលក់យកទៅលក់ហ្នឹងលក់ដោយការមើលងាយមិនមែនថារឿងកម្លាំងពលកម្មយើងត្រូវតែបានកម្រៃអញ្ចឹងហើយក៏ប៉ុន្តែបើធ្វើដោយសេចក្តីប្រមាទចង់និយាយថាការមើលស្រាលរូបព្រះមើលងាយហ្នឹងហើយមើលងាយរូបព្រះហ្នឹងគឺបាបញាតិញោមបាបដែរហើយបើធ្វើតែអត់ស្អាតដូចរូបព្រះអង្គតែអត់មានចេតនាមើលងាយមើលថោកឯណាហ្នឹងអត់អីទេអត់បាបអីទេហើយខ្ញុំកណ្ដាលខ្ញុំបាទចង់បើកវងកញ្ចក់រឿងហ្នឹងបន្តិចទៀតធ្លាប់ទៅកន្លែងជាងព្រះឆ្លាក់រូបព្រះហ្នឹងហើយអ្នកខ្លះយកពេលដែលកំពុងតែដាប់រូបព្រះអង្គអីអញ្ចឹងណាដាប់រូបព្រះដាប់អីអញ្ចឹងពឹងតែដាប់យកពលិយកអីដាប់ហ្នឹងមិនអីទេអាហ្នឹងត្រូវតែធ្វើដោយពលិដោយបថៅដោយញូអីអញ្ចឹងហើយប៉ុន្តែអាពេលធ្វើហើយនោះអត់មានយកអីក្របទេញាតិញោមយកខោទៅក្របពីលើប្រកាសហ្នឹងហ្នឹងហើយហើយត្រូវការជ្រត់អង្គុយឈរអីហ្នឹងគេយកជើងគេជ្រត់លើប្រកាសព្រះអង្គហើយគេថាអានឹងមិនតាន់ជារូបព្រះទេពូមិនតាន់ពុទ្ធេពិស័យហើយចោះដែលធ្វើនឹងគិតថាធ្វើរូបអីអញ្ចឹងមិនធ្វើរូបព្រះហើយមិនក៏ហ៊ានធ្វើអញ្ចឹងទេបើថាកំពុងតែឆ្លាក់កំពុងតែអីនៅពីលើវិជ្ជាបំផុតប៉ុន្តែអាធ្វើកំពុងតែធ្វើកិច្ចការងាររួចហើយអានេះខ្ញុំឃើញផ្ទាល់ភ្នែកណាដូចថាព្រះអង្គគេផ្ដេករូបព្រះអញ្ចឹងទៅហើយគាត់ជាងឈប់ធ្វើហើយអាពេលឈប់ធ្វើហ្នឹងគាត់ជក់បរិយគាត់អីចឹងទៅគាត់យកជើងមកខាងគាត់ទៅជ្រត់ពីលើប្រកាសព្រះសីស័កព្រះអង្គចឹងទៅឈរជ្រត់ឬអង្គុយលេងអីចឹងទៅអានឹងជារឿងមួយមិនសមជាងផ្ដាំទៅជាងទាំងអស់អានឹងទៅជាបាបទៅវិញហើយគាត់ថាជាងខាងព្រះនឹងមិនទាន់មានម្ចាស់ព្រះនឹងអត់ទាន់បានពុទ្ធាពិស័យអត់ទាន់បានពុទ្ធាពិស័យតែសួរចិត្តជាងថាធ្វើរូបព្រះនឹងធ្វើរូបអីມັນគិតថាធ្វើរូបព្រះអញ្ចឹងយើងដឹងហើយថារូបហ្នឹងគឺរូបព្រះហើយពេលកំពុងធ្វើនៅពីលើពីក្រោមហ្មិចអាហ្នឹងអត់គិតទេប៉ុន្តែអាពេលសម្រាកពីការធ្វើហ្នឹងគាត់យកជើងមកខាងទៅជ្រត់ពីលើអញ្ចឹងទៅឬក៏ទៅអង្គុយលើរូបហ្នឹងដែលអត់មានកោតក្រែងអីអញ្ចឹងណាហ្នឹងទៅជាបាបអត់រួចខ្លួនទេហ្នឹងហើយណានឹងពុទ្ធបរិស័ទទាំងអស់មានវិក្តីជ្រះថ្លាមានវិក្តីជ្រះថ្លាហ្នឹងហើយអរគុណគុណចាស់គុណចាស់ព្រះអង្គគួនតៈយោធម្មង្គបសតិសោម៉ង្គបសតិហ្នឹងហើយបល័យបុគ្គលណាឃើញធម៌បុគ្គលនោះឈ្មោះថាឃើញតថាគតហ្នឹងហើយនឹងអរប្រគុណទៀតហើយហ្នឹងហើយប៉ុណ្ណឹងចុះឥឡូវនេះការលើកឡើងនៅពធប្រមាណជា1ម៉ោងកន្លះហើយហើយញាតិញោមពុទ្ធបរិស័ទបានស្ដាប់ពីនេះពីនោះមានសំណួរអីហោហែខ្ញុំកណ្ដាស់ខ្ញុំបាទនឹងអាចដោះស្រាយសំណួរតាមសមគួរដែលអាចដោះស្រាយទៅបានលើកលែងតែភាសាអសុរោះភាសាអីហ្នឹងគឺខ្ញុំកណ្ដាស់ខ្ញុំបាទមិនដោះស្រាយទេនឹងឲ្យដោះស្រាយតែភាសាល្អល្អដែលជាការចងល់នៅក្នុងធម៌ពិតប្រកបមែនអានឹងគឺដោះស្រាយណានឹងប្រាប់ទុកមុនទៅហើយជម្រាបទុកជូនមុនអញ្ចឹងថាបើចង់សាក់សួរពធគឺសាក់សួរដោយធម៌អញ្ចឹងទៅនៃជ្រៅឬរៈតាមសមត្ថភាពអាច
đọc sài bán có đọc sài tới bên tay chấm bố bị ạ sửa rốt bị điểm đám đư đoan chê bật tích đọc sài rưu gửi xây nâng chung bởi nào nhầm bán mình bán an thế nâng bị tổng ọ nâng bà sân chì miền chẳng hắn á nâng sâu mà chia sài hay nâng bấy bán chia phì giao đọc bột bò đi sát tổng ọ nẹ bà thân à nợ bọn gồ sào nâng chung bởi nào nhầm bán sôm trách ọ ạ nâng mô tình yêu nhầm bố cả nà con chá cực bà ọng thế ná đại bán chô rùm tô sân á sạp rùm dù mùi nâng nhiệt nhôm bột bò để sát khăn nông nâng krai bật tê nâu khăn nông khai xe mà riêng khá đấy nâu phân bình bạc đầm bông tam đa khai nê nê bông chàm ấy tăng o nâng tiền hay nâng nâu xa rốt àm rê tăng o nâng tiền nâng ngay xôm bà kênh bôn nâng chun bôn đò lọ lô bột bò để sát tăng o tiền á đầy bông tam đàn sạp nâu bà thua vì bà sốt mình phát tê gà rát tê sốt nâng chìa đá hâm nâng xóm bàn xâm rái chìa bà giáo bàn rồi phát chạc tốc tàng buông cổ bà ông hay nâng cổ bà nê tên á xóm ạ nô mô tên nê